នេះខ្ញុំបាទ rai យើងនេះបន្តិចប៉ុន្តែមានឃើញគេហៅថាសាច់កាបស្អីញ៉ាញ់ពងរៀប office ថ្មីហើយយើងធ្វើតាមបងប្អូននឹងជួយជៀវបាទនឹងជួយ share បន្ថែមបាទហើយថ្ងៃនេះគឺខ្ញុំបាទផ្ដល់នៅតម្លៃល្អជូនហើយក៏មិនបានជាវេណាព្រោះរយៈកាលនេះវារៀងស្ងាត់រឿងបោកតាមភេទឥឡូវខ្ញុំធ្វើថាវាមិនមានការងារនឹងការឡើងទៀតទេអនថាសម្រាប់លេខដែលពេលលុយគឺ076-9833ដងហើយនៅក្នុងរយៈពេលមួយថ្ងៃពីរថ្ងៃនេះខ្ញុំមករៀបចំកន្លែងខ្ញុំបានស្រួលបួសហើយនឹងមានទូទស្សន៍មានអីតាមតើនៅពីក្រោយសម្រាប់បងប្អូនចង់ទិញអីអីគឺវាលោតនៅខាងក្រោយនឹងជូនតែម្ដងហើយសម្រាប់បងប្អូនចង់មើលប្រម៉ូសិនអីផ្សេងផ្សេងគឺមាននៅខាងក្រោយបងប្អូនហើយក៏បងប្អូនអាចជាវបាទទូរស័ព្ទបាននៅខាងមួយទីបានដែរបានអញ្ចឹងថ្ងៃនេះគឺសំណងពរបងប្អូនខ្ញុំមានប្រមាណ10គ្រឿងដែរដែលត្រូវតែលក់បញ្ចុះតម្លៃបន្ថែមហើយក៏សង្ឃឹមថាបងប្អូនជួយជៀវបន្ថែមដោយសារមរយកានេះมันជាសូវជាដាច់ប្រមាណទេក៏ប៉ុន្តែបងបងក៏ជួយបាទក៏ជួយគ្រប់គ្រងខ្លាំងហើយក៏សូមអរគុណមកពួកម៉ែបងប្អូនដែលបានជួយចែកចំណាយបានជួយស្ែបាទមរយកនេះมันជាដាច់ខ្លាំងប្រមាណក៏បន្តែគួរសមដែរបាទមានតម្លៃខ្លាំងជួយស្ែបងបងតាមដានខែក៏នៅតែមានចំណុចចិត្តអញ្ចឹងអូមានតកតទៅលក្ខណៈលក្ខណៈយក XS Max 1ដែរខ្លួន1ខ້ອຍក៏ជួបបានយ៉ាបាទតោះបងឥឡូវយើងកន្លែងមកជួបខ្ញុំភាសានេះហើយបាទនៅពេកមិនតិចស្មាតហ្វូនទៅដែរទេណាហើយក៏បាទអរគុណបងប្អូនដែលបានជួយបាទជួយខ្លាំងណាស់ជួយខ្លាំងបានតែមិនបានច្រើនក៏បានខ្លាំងដែរបាទថ្ងៃនេះខ្ញុំបានបង្ហាញជូនបងប្អូននៅវីដេអូខាងក្រោមគឺវីដេអូបង្ហាញពីបាទអូខេ iPhone គេហៅថា iPhone ខ្ញុំទៅបាទគឺ iPhone 8 Plus បាទ8 Plus គឺមានតម្លៃល្អជូនជាក្រេតតែបាទខ្ញុំបានយកជូនតែបានលក់ជូនតែ200ជាងដុល្លារទេបាទបងខ្ញុំមកតែករីវីសាអត់បានលេសអានទីអូខេអរគុណចាបាទហេតុទីដែរជួយមើលជួយแชร์បងអូនផងអឺថ្ងៃនេះខ្ញុំលក់របស់ទូទូថ្លៃច្រើនហើយអឺដូចជាវាអ៊ីនធឺណិតវាផ្លាក់ទៀតបាទអរគុណចាបងមកជួយសុំឲ្យបាន5000យូមកបាទហើយមួយទៀតអឺបិទថ្ងៃនេះអឺបាននេះគឺវាលេខថ្មីអូខេថ្មីមិនដល់ជាមានថាថាលពលធៀបម្លើទេបងមកជួយបន្ថែមម្នាក់តិចម្នាក់តិចមកបាទទីទៀតខ្ញុំនឹងរៀបឲ្យស្រួលគ្រាន់តែថាឥឡូវយកមកគួយសិនចាំគិតទៀតបាទអញ្ចឹងអរគុណច្រើនបងបងទីយកនេះដូចជាអ្នកធ្លាក់មកអ៊ីនធឺណិតបងបងជួយតិចអ្នកមកបាទម្យ៉ាងនេះ live ធ្លាក់មែនតើមិនដឹងអាមូលហេតុអីឬក៏មូលហេតុអីទេបងមានការគ្រប់គ្រងច្រើនហើយបាក់ខ្សោយសំដីអន់ផលិតមិនខ្សោយលេងបាទលេងតើមកបាទខ្សោយលេងលឺនៅបងអត់លឺនៅ
បាទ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 អូខេមិនបាទសលេងចាក់ណាបាទរយៈកាលនេះខ្ញុំទិញមិនទិញស្រាប់មិនស្អីបានលើទូរស័ព្ទបងប្អូនទេដោយសារតែផុតមកកាលនេះគឺបងប្អូនមិនហាក់លើទូរស័ព្ទទេអធិស្ឋានណាបងប្អូនណាតែមកស្អីដែរណាបានស្អីដែរណាអញ្ចឹងមកថ្ងៃនេះខ្ញុំមិនមានអីថ្មីជូនប៉ុន្តែខ្ញុំនឹងមានតម្លៃល្អដដែលបានមានតម្លៃល្អដដែលដោយសារថ្ងៃនេះគឺចង់លក់របស់ទូទូថ្លៃ30ដុល្លារទុកឲ្យបងប្អូននៅតាមខេត្តបរិយាកាសមុនខ្ញុំលក់រីពូពូចាស់បាទបងមន់វាយច្របោកហើយចេកអពោអត់បងស្រីអត់យល់ដល់ AMF 259ក៏មានដែរ XO បាទសម្រាប់ផ្លាស់ក៏មាន08បាទក៏មានដែរមកជួយម្នាក់បន្តិចមកបាទសៀចិត្ត20គីឡូពូពូលេងតិចតិចអត់មានចូលមកដល់នេះដែរកាច់អូបាទសុំទោសសុំទោសអត់កាច់បាទលើវិញហើយដោយសារផ្លិចកាច់ទៅកាមេរ៉ាឥឡូវលើវិញហើយណាបាទលើហើយបងលើវិញហើយឥឡូវលើអត់បាទលើអត់លើប្រាប់តែលើបាទមកឥឡូវខ្ញុំបង្ហាញជូនបន្តិចណាបាទ X300 300អូយបងមកមកសួរអញ្ចឹងមានអីបានណាលក់បាទអត់លើបាទមិនសូវលើទេបងអញរត់បើកសលេងជាមួយបាទលើវិញហើយហ៎លើឯតាមិនថាអត់លើវិញទីវីដេអូនោះអត់លើសលេងបាទលឺឲ្យបងលឺអឺចុយម៉ាតិចវីដេអូនៅលឺសលេងខ្ញុំចូលមើលវីដេអូនេះសិនបាទសូមអធិស្ឋានខ្ញុំចូលមើលវីដេអូខ្ញុំធ្វើសិនតិចអត់លឺសលេងអូចុយម៉ាបាទខ្ញុំមកមែនទេបាទថ្ងៃនេះខ្ញុំអូលឺតា8ផ្លឹកបាទលឺតាអូខេអូខេតើឥឡូវកុំឲ្យខ្ញុំច្រើនបាទសូមតម្លៃល្អជូនណាសូមតម្លៃល្អជូនឲ្យសូមបងជួយឲ្យបានច្រើនតិចមកមិនបានតិចបានច្រើនជួយដាក់ឲ្យបាន10ដាក់20 20ដាក់បាន30ដាក់បាន40មកបាទអរគុណច្រើនអឺមកជាសិនដាក់ប្រហែលទេដាក់20 20ដាក់បាន30ដាក់បានយ៉ាក្ដុំឆាយអូខេបាទតោះខ្ញុំទៅឲ្យមួយសារទៀតអឺបងមកថ្ងៃនេះគឺខ្ញុំចង់លក់ឲ្យអស់ប៉ុន្តែមិនដឹងថាបងប្អូនត្រូវការអីខ្លះទេឥឡូវថ្ងៃនេះគឺមានច្រើនណាមានច្រើនអញ្ចឹងមកខ្ញុំដាក់ជូនបាទដាក់ហើយបាទមាន3គ្រឿងបាទមាន3គ្រឿងមកបាទមាន3គ្រឿងប្រភេទ A7 2015សិច S ក៏អត់មានដែររយៈនេះបាទ 7 plus 64G អត់មានទេបងសិច S ក៏អត់មានដែរឯ10 plus បាទ mini 4បាទ11ក៏អត់មានដែរបងមក iPhone 11បាទ101ឥឡូវយើងនិយាយថ្ងៃនេះខ្ញុំលក់តែធូធូថ្លៃទេណាបាទ6 plus ក៏មានដែរបងអឺបងជួយដាក់ share ឲ្យបាន5 10ម្នាក់មកបងដើម្បីជួយបាទលើកវីដេអូ view វាខ្លាំងបន្តិច mini 4ក៏អត់មានដែរបាទ6 door យក7ក៏មានដែរបងនេះគឺ101បាន101ខ្ញុំលក់ជូនតែ $55 ទេបង $101 A7 2015
RAM 2G និង 16G បានបញ្ជាក់ជូនបងប្អូនទិញក្នុងការដេញថ្លៃណាផុតពីការដេញថ្លៃមិនមានតម្លៃនេះលក់ជូនទេអញ្ចឹងប្រាប់គ្នាឲ្យសម្រាប់បងត្រូវការបាទគឺមានបាទសៀ10ដងហើយនិង Switch Plus 32អត់មានទេមានតែ16និង 64G ATC ក៏អត់ដែរ Switch Plus 32អត់មានទេបាទអញ Pro K8 ហ្នឹងប្រាប់2ដងអើយ iPad អត់មានទេបង iPad Air 2បាទតោះអញ្ចឹង101លក់តែ55ដុល្លារទេបងបាទ55ដុល្លារបងត្រូវការដាក់លេខបាទ F8 គឺអត់មានទេបងហើយ iPhone X 410ដុល្លារសម្រាប់បងចង់បានឆ្នាំងសាកគ្រឿងមួយសេត420បាទ Pro K8 អត់មានទេបងណា6 + 32G អត់ដែរមានទេមានតែ16និង64មកឲ្យសួរមកភ្លាវហ្មងបាទហើយសួរមើលមកក៏សួរបាទហើយបើអត់អានខមមិនខឹងទៀតមានទេបាទអញ្ចឹងទៅបន្តបាទថ្ងៃនេះខ្លះមិនចង់ live ទេបងប្អូនចេញមកអញ្ចឹងអញ្ចឹងមកឈឺក្បាលភ្លាមភ្លាមហ្មងអឺ764ក៏អត់មានចុះហ្មងហ្នឹងមិនចេះអឺខ្ញុំបញ្ជាក់ជូនបងប្អូនណាអឺសម្រាប់ iPhone 7មានតែ128G និង256ចំពោះ iPhone 6 Plus មានតែ16 64 128បងប្អូនត្រូវចាំអាហ្នឹងកុំសួរសួរអត់ដឹងអត់ដឹងមូលហេតុសោះងាប់ហើយបាទជេ7ហើយមុននិយាយថាឆ្កូតស្ទើរតែមិនឃើញដល់ផ្ញើមកគ្រប់គ្រឿងខ្ញុំសួរសូមធ្វើឲ្យបងពេល live ដូចផងបងថ្ងៃនេះគឺខ្ញុំទិញរបស់ធូរថ្លៃមែនតែបើបានល្អនិយាយល្អប្រាបាទថ្មីអឺថ្ងៃមុនកោតស្ទើរតែមិនអូបងប្រុសគាត់តែមិនឃើញដល់ផ្ញើមកគឺឆែបបងបញ្ជាក់ជូនថាអឺបងប្រុស J7 2017បាទតម្លៃវាគឺតែ70-75ដុល្លារទេគឺខ្ញុំប្រាប់ហើយសបកស៊ីនបងចង់ឲ្យស្អាតក្រេត A យ៉ាងម៉េចបងបាទបើបងមិនពេញចិត្តនៅទួនៅរបស់ស្ទើរតិចតួចក៏ប៉ិតតិចតួចហ្នឹងបងផ្ញើមកវិញមកបងប្រើរបស់ដូរសបកទៅពីព្រោះរបស់កូរ៉េគឺមិនមានការផ្លាស់ដូរសបកទេនៅលក់ហាងនៅលក់នៅហាងម៉ាញ៉េទិកសម្រាប់តែបងចង់បានស្អាតក្រេត A គឺមានតែគេសវិសសបកទេអានេះខ្ញុំនិយាយការប៉ិតបើបងមិនចេះបងសួរខ្ញុំវិញបាទសម្រាប់បងទិញជើងមុនបានរបស់ស្អាតវាជារឿងហេងរបស់បងតែបងទិញជើងនេះវាស្ទើរតិចតួចបងគួរតែទទួលពីព្រោះតម្លៃមិនមែនខ្ញុំលក់បងចំណេញ20-30ដុល្លារទេបើបងឆ្លាតពេកបងផ្ញើវិញមកខ្ញុំដល់ឲ្យលុយជូនបងវិញដោយសារបងគិតថាទិញមិនបានមិនបងទិញកន្លែងខ្ញុំបាទមិនមែនបងតសេមារាយអញ្ចឹងខ្ញុំសប្បាយចិត្តទេខ្ញុំថាឲ្យវិញទេបងបងត្រូវគិតថាតម្លៃដែលខ្ញុំលក់គឺគ្មានចំណេញទេជា7 2017បើបងទិញគេបានតតែ90-100បើបងចេះគិតបងគួរតែយល់ពីខាងខ្ញុំវិញបាទពីព្រោះជា7 2017 RAM 32ណាជា7 17នេះនេះណេះណេះ70រៀលមានឯឆ្កែណាលក់ខ្ញុំសួរវិញណានេះ70រៀលមានណេះ70 75បងឯងនិយាយហ្នឹងភាសាថាម៉េចថាខ្ញុំលក់របស់ម៉េច
ធម្មតាសបកវាមានស្រីនឹងស្ទើរតិចតិច2017បង J7 2017 2ឆ្នាំហើយ2020ហើយបងចង់ឲ្យវាស្អាតដូចថ្មីមិនខ្មិចបងតតដោសបកសបកវាមួយតែ6 7ដុល្លារទេពេលដែលបងដោក្តៅស៊ីថ្មយល់ទេតើភាសាកូរ៉េក៏ខ្ញុំមិនដោឲ្យបងឯងដែរឃើញផ្ញើទៅអត់បងឯងមើលមានភាសាកូរ៉េអត់ខ្ញុំមកតែពេលដោភាសាប្រហែលផងឲ្យបងឯងគាត់តែបន្តិចបន្តួចបងឯងប្រកាន់តាមពីអញ្ចឹងបងឯងមិនទៅទិញរបស់ថ្មីហ្មងទៅបងប្រុសបាទអានេះធ្វើឲ្យខ្ញុំក្តៅតែបាទខ្ញុំនិយាយត្រង់ហ្មងគាត់និយាយមើលគាត់និយាយថ្ងៃមុនទិញ J7 1និយាយថាកូតស្ទើរតែមិនឃើញដល់ផ្ញើមកឆែបចង់គ្រប់ជ្រុងខ្ញុំសនំពោជូនសូមបងដល់ពេលបងឡាយផងបងបាទថ្ងៃនេះគឺទិញរបស់ធូរថ្លៃមិនមែនបាទល្អគឺនិយាយថាល្អហើយបាទកាន់តែល្បីអូបងកន្លែងខ្ញុំខ្ញុំរស់ស៊ីខ្ញុំនិយាយត្រង់ខ្ញុំសត្វអាក្រក់តែសម្ដីទេបាទបើរឿងខ្ញុំលក់ដូរខ្ញុំយល់ណាស់បងខ្ញុំយល់ថារបស់ណាដែលខ្ញុំត្រូវលក់តម្លៃប្រមាណហើយរបស់ណាដែលខ្ញុំត្រូវលក់ស្អាតលក់ស្ទើរខ្ញុំចេះបែងចែកណាស់មិនបាច់បងបរៀនខ្ញុំទេហើយរឿងបងយកទៅបងសួរថាសបក original អត់តិចតួចបងទទួលយកទៅ70រៀល75រៀលទេបងប្រែម332ណាបងទិញមកនេះមានឆ្កែណាលួយនេះខ្ញុំនិយាយត្រង់ខ្ញុំនិយាយចឹងហ្មងបាទ J7 2017បងពិចារណាទាំងអស់គ្នា70 75ដុល្លារតិចតួចទៅតិចតួចមានឆែបកញ្ចក់អត់បងកញ្ចក់វាស្អាតវាស្ទើរតិចតួចបងយកទៅសំខាន់កុំឲ្យតែមានបញ្ហាជិះជាងមកឯងទៅប្រើទូរស័ព្ទចិនដែរអី70រៀលនោះឬក៏បងចង់បានថ្មីទៅមកបងអញ្ជើញមករើសនៅហាងបាទអញ្ជើញមករើសនៅហាងខ្ញុំអត់ប្រកាន់ទេហើយខ្ញុំក៏មិនចង់ឡាយដែរដោយសារមករយៈកាលនេះគឺភាកច្រើនគឺពិបាកណាស់ហើយខ្ញុំក៏មិនចំណាញ់លើឡាយគឺហត់អត់តែប្រយោជន៍ទេខ្ញុំសុខគិតលក់នៅម្ពឹងខ្លះខ្ញុំអ្នកដែលគេស្គាល់ខ្ញុំគេក៏នៅតែកំងខ្ញុំចឹងតែកោដូចតែមនុស្សបោះដូចគាត់ចឹងតិចតួចបងបើបងថាឥឡូវអញពេញចិត្តទេអញសុំលុយវិញផ្ញើមកវិញមកខ្ញុំកូលុយឲ្យវិញឥឡូវភ្ញៀវណាដែលថាអឺផ្ញើវ៉ាន់ទៅខ្ញុំ feedback ទៅគេយឺតយ៉ាងច្រើនរៀងឡេតបន្តិចរឿងលុយកាក់មកហើយមក4មក5ពេលតែខ្ញុំរួចការងារគ្រូសាខ្ញុំទៅដកលុយគឺខ្ញុំឲ្យគាត់វេលុយសងគេវិញឥឡូវមានអត់អ្នកនៅក្នុងហ្នឹងបានជារឿងប៉ັດខុសត្រូវបន្តិចតួច100អ្នក200អ្នកបងឯងចាប់ហេងបងឯងបានស្អាតបងឯងយកទៅគេចាប់ស្ទើរបងឯងទៅបើបងឯងគិតអញ្ចឹងបងឯងឡើងមកម្ពឹងមករើសនៅហាងមកថាឥឡូវអត់ទេអញសុំមើល5ដើមអញមើលមុនគេកុំលួចគេណាអញមើលមុនសិនអញរើសសិនចាំអញសោះអាហ្នឹងយកឲ្យគេអីក៏ឆ្លាតខួរហេតុម្លេះលុយតែ70 75ដុល្លារបងប្រុសរឿងអីក៏បងមិនអធិស្ឋានបើបងថាមិនកើតបងថាឥឡូវអត់បានទេខ្ញុំដូរវិញសូមបីតែបងប្រុសម្នាក់គាត់នៅខាងសៀមរាបមិនដឹងគាត់មើលឡាយអត់ទេជីសិចផ្ញើគាត់ឡើងស្អាតពណ៌សគាត់ថាស្អាតតែគាត់ឆ្លាញ់ខ្មៅហ្មងហោខ្មៅដាក់ឲ្យទៀតខាតថ្លៃឡានរកអណាបានបងបើពេញចិត្តពណ៌មិនមែនផ្ញើមកប៉ុន្តែកូនឃើញថាស្អាតគាត់ថាទទួលថាស្អាតប៉ុន្តែគាត់ចង់បានពណ៌អូយបងឯងថ្ងៃក្រោយមិនទិញវ៉ាន់ខ្ញុំទេបងបងឯងនិយាយដល់ប៉ុណ្្នេះហើយខ្ញុំក៏មិនចង់លក់ឲ្យដែរពីព្រោះបងគិតថារបស់បងត្រូវការយកទទួលប៉ុន្តែបងខ្ញុំមិនមែនឡាយលក់ទេខ្ញុំដេញថ្លៃបងចាប់បានមួយណាគឺជារបស់បង
មើងអាចបកគលគឺអានឹងត្រូវទៅទុកឲ្យបងឯងចុះអា4 5អ្នកគេដេញនោះបងមានគិតគេអត់បើបងចង់បានល្អបងមើលមុនគេមកលេខខ្ញុំមួយនេះមួយនេះខ្ញុំសុំមើលមុនគេលេខនេះកុំខ្ញុំសក្តិទោះលើសតិចតួចខ្ញុំនៅតែការពីអ្នកតាមខែចឹងតែបើបងជ្រុលបងជើញយកលុយវិញចុះខ្ញុំក៏មិនចង់លក់ឲ្យបងដែរបាទតទៀតអត់ទេពេលខ្លះគាត់ដាក់មកខ្ញុំលុតទៅវិញខ្ញុំអត់ខ្លាចទេពីព្រោះធាតប៉ັດគឺវាអញ្ចឹងពីព្រោះ2017 2020បងបើកភ្នែកមើល3ឆ្នាំពីណាប្រើមិនកប៉ັດពីណាប្រើមិនស្ទើរតិចតួចប៉ុន្តែអេក្រង់មានបែកអត់អេក្រង់មានកូដអត់អេក្រង់មានដាច់សាច់ខ្លាំងអត់ហើយបើប៉ុណ្ណឹង70ដុល្លារបងទិញមិនបានបងទៅទិញទូរស័ព្ទចិនប្រើទៅផ្ញើហ្នឹងឲ្យខ្ញុំវិញខ្ញុំប្រើខ្ញុំយកមកវិញខ្ញុំជូនទាំងសហុយឡៃផ្ញើទៅឲ្យទៀត70រៀល75រៀលហ្នឹងបើកពេញចុះបាទ iPhone 6ដូរយក7ចាំមកមើល6 Plus 64នៅ7 32ថែមប្រមាណបាទជា7បែកមេដៃហើយអរគុណច្រើន8 Plus បាទ A30 អត់មានទេ8 Plus ខ្ញុំមានល្អមែនតើតម្លៃតែ330 350ស្អាតបាទអត់បានមើលខមមិនអធិស្ឋាន7 Plus 32ដូរយក X ក៏មានដែរហាងប្អូននៅ City Mall បាទអញ្ជើញមកមើលបាទយល់ហើយបងបាទអរគុណច្រើនបាទអញ្ចឹងបងឯងគិតតែ70រៀលអស់ចាគេរវល់ដោយសារបងឯងក៏ឯងមិនយល់បាទបងចង់បងរំលោះអត់មានទេ A10 Plus អស់ហើយមាន A10 5G 430ស្អែកទិញ7 Plus 128 250 260មានគ្រឿងមានធានា Oppo អត់មានទេបងបាទនឹង Note 8 220ហាងខ្ញុំនៅ City Mall អាងទឹកអូឡាំពិក Note 10 Plus 650មកដល់កន្លែងចុះទៀត S7A អត់មានទេបាទ Share រួចហើយសារទៅគ្រប់បាទសុខសប្បាយបាទអរគុណច្រើនខ្ញុំមិនសូវជា live រាល់ថ្ងៃទេឥឡូវវាបាទវារវល់រឿងបញ្ហាច្រើនពេក Note 8 220 iPhone 4អត់មាន6 Plus 64 135 X410 430 10.7 អត់មានទេបងបាទអរគុណច្រើន iPhone ផ្នែក3អត់មានលក់ទេ G6 តែ65ដុល្លារមានគ្រឿងមានឆ្នាំងមានកាសមាន skin មានធានា75មានគ្រឿងធម្មតាអត់យកធានា70បាទ8 Plus 64 330 350ស្អាតដូចថ្មីទូរស័ព្ទ tablet អត់មានទេហាងខ្ញុំនៅ City Mall 7 Plus បាទលក់ឲ្យបងត្រឹមតែ230-270ដុល្លារទេបងហាងបងនៅណានៅ City Mall បង8 Plus 64G 6 Plus 64G 6 F Plus អត់មានទេបង3ឆ្នាំហើយលោកអើយបាទលោករំ 100% ដូចម្ដេចបាទប៉ិតជាមែនការប៉ិតបងមាន6ឆ្នាំក៏នៅតែថ្មីដែរអូនគឺគេអត់សពគេអត់ថាច់ហើយនឹងដោសបោបងឯងបានទៅទិញនៅខ្លាំងម្សៅទៅអាហ្នឹងគេសុវិសហើយស្រាប់ស្រាប់ស្អាតមកហើយគេលក់100ដុល្លារគេលក់90ត្រូវចិត្តបងឯងខ្ញុំលក់កប៉ិតតិចតួចស្ទើរស្រិនមកអាចយកទេហើយបើយកមកឥឡូវថតផ្ញើមកខ្ញុំថតឲ្យមើលកប៉ិតប៉ុណ្ណាខ្ញុំថតក្នុងផេកខ្ញុំសរសេរឲ្យមើលបាទហើយនឹងបងម្សៅមិញ36ដុល្លារអូខេបានអូនទុកឲ្យ240 X64G XMX បាទលក់ឲ្យបងតា610 640 Gold បង64ស្អាត Air 2អត់មានទេ7 Plus 32លក់ឲ្យបង220 230បាទបងទិញថ្មីបាទអត់មានថ្មីទេសម្បកស្ទើរ software ល្អប្រើទៅបងអើយបាទអរគុណច្រើនហាងនៅ City Mall អាងទឹកអូឡាំពិកបងបាទហើយនឹងមានខេសអត់អត់មានទេបងកន្លែងខ្ញុំលក់តាដុំទៀតអត់ស្ូវលក់រាយទេបើសិនតិចតួចខុសត្រូវ X410 430បាទខ្ញុំខូចអេក្រង់ J7 Pro ដូរអស់ប្រហែលតម្លៃ50ដុល្លារ55បងខ្ញុំនិយាយមែនបើមើលតាមហាងទៅភ្នំពេញភាគច្រើនมันមានហាងច្រើនទេដែលលក់តម្លៃធូរៗដូចហ
hàng pu xong rồi sao con chan ọt miến hay nâng ở bà con chan là tì tăng xí tìm mò ăn tắc Olympic bong ba sầm lạp khi nhóm vinh ở đường sổ bọc mình sơ ghê bong ở tờ pra là ô bà vũ mẹ nế bong sổ bọc cứ chỉ đường thông khăn môi đài có bàn tay viên thở kết ưu thì họ thả x x f max sổ bèn plus x plus buôn phải hàm hỏi bà bà hỏi dương bà giá tư ta chất thầm bìa dương được khoa lấy ở tờ kho ở lô bán cho bác bong không dạy công một tờ vô lưu phần phê ấy bán ôn tình ngay mình sẽ ai phía một mong màn lầm lãng đó lấy bong bông chân năng ba sạch plus học sập ấy plus học sập buôn chi bây ở sai bong ba bong là con tại tha bong nhom tinh ban là o đọc buôn kêu đuôi một hơi ở con trai bong bị giật ba nhom trong tinh mà kêu ba bà xe đuôi hơi lấy về lối lấy nắng của ban đấy bong nắng của lấy nhom lái xôn chật muối bầm bơ bay đong bầm muối bầm bơ bay đong ba sạch ai ở miền tây bong tỏ lấy nhom mình thấy chị an đấy anh mình đặt mì đay cho không bong ô cho lòng ở con chan bọn mình chụp ảnh ha lấy nhưng mình khóa lấy nhưng chụp đam từ một tiếng nhưng mình mặc khe là mình dậy chớn vô là play an của mình bọn ôn thề đau pi bây đây ví dụ bạn nhưng sống phải tốt bạn an của mình bọn ôn bạn đi sam bay nhé sam bay bạn sam sẽ bay từ la nô còn muốn phải mày đọc pi miên từ lại lõ bạn nô muốn phải mày đọc pi bọn từ lại lõ hay bọn anh ấy cứ scan cái giải đai ngay nên luôn từ thu lại tê bọn na chăm tinh thu lại bàn ba tầm lại lo bong à ní ở mà đội bay ní khi nhom lụa chun tai ba mà đội bay khi nhom lụa thu sai tay và bong just scan cái giải đai đem pi ở sam sập pi chi scan cái giải đai lụa sai sắp là bong x buôn rơi đập ram mỏ x buôn rơi đập ram bong ở con chan ba chi sách khai môn khi nhom trong đầu do chơi sẽ vẫn bị quan động pờ bạch đầu đi bố cái tha từ na đấy tục pờ nóng tơ mà đội bay chế thì vẽ pi pon đâu cũng pơ nhom cô mà vô một mê khi nhom lụa ấy khi nhom mới cầm ấy khi nhom quên giờ được mập sai lụa từ lại chặt sập những thế này cái lụa mình tranh cái lụa lai long ai ấy nơi hàng cái tiệt ma từ tinh ma này bờ miên hang na lụa chế pơ pi pon đâu cũng pơ ta chặt sập từ lá khi nhom ve cao mà chỉ hiên sợ ba nè phần tai cầm lụa dư lụa thiệt bất á chêm pơ bị pon nằm pơ lụa chất sập từ lá miên ăn nhom xua bờ miên khi nhom cao mà chỉ hiên cấp ba này đa mỏng sai sập riết ba ní x buôn rồi đập ram sai sập từ lá sai sập từ lá giờ anh em cho ông sấy kia chưa ú sấy già luôn cút mỏ à sấy na nấy lọc lá mỏ bây giờ đã xây mở pra rồi nà LCD E về em nà cút mong ta đây bong bà sai sắp đà la hàng bong nư nà bong chú mua ấy mua mai nhỉ thích ba chân thẹn dù hơi lên sao chấn về ta E pram phì bà lấy về lối son chất vào mũi cái đấy bốn bảy bảy đông mong phố nào bị giặt tranh bao kế hưởng về lối về ấy bà hay anh ấy muốn mà tóc lấy nhóm sao tập pi cái riêng ấy nhóm lụa ở linh mong ô nhóm sao pi tướng thiệt mà bốn cái riêng nịa bia là biếp chè bia về ai là biếp nịa về snam chè hay biếp pa là biếp chăng á phần tai mơ ở crang mà ở crang về sao khi cái đạp bi plus ấy bỏ mà cái đạp bi plus cái đạp bi plus nịa thế nhé cái đạp bi plus ấy
បាទនេះឃើញទេក្រង់នៅល្អទេហើយនេះខ្ញុំលក់នេះឃើញទេខ្ញុំលក់70រងថ្ងៃខ្ញុំមានឆ្នាំងមួយខ្ញុំលក់ឲ្យ75ខ្ញុំធានាបើបងយកទៅទូរស័ព្ទអត់ធានា70បាទអញ្ចឹងតម្លៃ104បាទ104ខ្ញុំលក់តែ70ដុល្លារទេហ្នឹងអាគាត់ថាខ្ញុំមិនហ្នឹងអាហ្នឹងឯង J7 S7 ហ្នឹង J7 same ត្រូវជួបហើយអាហ្នឹងឯងព្រោះអាហ្នឹងខ្ញុំលក់មួយរយៈហ្នឹងខ្ញុំលក់បានច្រើនខ្ញុំលក់ដេញថ្លៃច្រើនអើយបងឲ្យបងមកឲ្យយកទៅប្រាទៅវាមិនងាប់អីទេគ្រាន់តែក៏ប៉ិតទៅបងឲ្យយកប្រពន្ធខ្ញុំយកអាមនុស្សកើតមុនអញ្ចឹងហ៎យកតែប្រាទៅមានខុសអីមិនមែនបកស្រោមណាបងបាទអឺលក់ឲ្យតា70ដុល្លារទេ J7 17 RAM 332នៅសល់14ដើមទេ Goal 3ខ្មៅ1បាទ Goal 3ខ្មៅ1បងបាទ Goal 3ខ្មៅ1ខ្ញុំឡាយអញ្ចឹងខ្ញុំមានតែពេលណាទៅអាក្រក់ដាក់ឲ្យបងឯងអាស្ទើអាគេនោះដាក់ឲ្យល្អអូយហោតែពេលនោះមិនបានឯងចាំមកមើលម៉ាញ់បន្តិចអត់ដឹងឯងសួរអ្នកដែលចាំអ្នកដែលខមកម៉ាញ់បន្តិចដែលខ្ញុំនិយាយបានទេមុនខ្ញុំលើកទូរស័ព្ទគាត់ខ្ញុំនិយាយមកគេសិននិយាយមកគាត់ចុះបងចាំបន្តិចខ្ញុំបិទគេខ្ញុំលើកអ្នកផ្សេងខ្ញុំលើកគាត់បន្ទាប់ពីលើកគាត់អាអ្នកផ្សេងចាំទៀតហ៎7 8ទូរស័ព្ទតែ2នាក់ឯងបងឲ្យលើកបាយលើកមិនតាន់ទេបាទបងស្អែកខ្ញុំទៅដល់ហាងអរគុណចាង HS Max 610 630បាទ iPad Pro អត់មានទេ7 Plus 32G 230បង F9 220ដុល្លារខាងបងសៀជូនអូនយូហើយអត់ដែរមើលបង live ឥឡូវ live វិញហើយបាទអរគុណច្រើនអឺឲ្យ7 Plus ក៏មានដែរបងខ្ញុំស្ដាយក្រោយណាស់បង J7 ទិញដល់120អើសាឡាសាធុកទិញ120ម៉ាញ់តែតិចលក់70 75មានឆ្នាំងសាឲ្យវាមួយតើតាន់តិចតិចបន្ទោសឯងថាឯងនឹងលក់របស់កប៉ិតឲ្យខែប្រាប់ថាស៊ីនអូលីវជីណលតិចយកទៅអើយអញដែរជួបតែឃើញដល់មុខថានៅចិត្តហ្នឹងដាក់មកកញ្ញោមកបាទស្កេនកាយដៃអានេះ104 38ដុល្លារ38ដុល្លារស្កេនកាយដៃឯងបើថាឡាយលក់ថោកថោកមានបានឡាយលក់ស្អីបើវាមលេងមកដាក់ឯងមករាយចឹងហីបាទហើយចាំមើលនេះអូននេះស្អីស្អីទីននេះហ្នឹងហើយទីនហ្នឹងចាំមើលមើលមើលពេលបានទូរស័ព្ទហ្នឹងឲ្យថតឲ្យគាត់មើលមើលចូល profile គាត់ add friend គាត់ឲ្យថតឲ្យគាត់មើលនេះអញតែញបានប៉ានេះស្អាតស្ទើអា goal នេះស្អាតទាំងអស់នេះខ្មៅតិចតិចអង្គាអង្គាប៉ុន្តែមិនអីទេសបកវាស្រីនឲ្យ B+ វាមិនមែនវាដូច A ហ្នឹងហ៎បាទ HS Max ក៏មានដែរ64បាទអស់មិននិយាយច្រើនអត់ហោះទេបាទនេះគឺ105បាទ105ខ្ញុំលក់តែ30បាទ8ដុល្លារទេ38 RAM 2 16 scan កាយដៃដាក់ឲ្យតន់នេះដាក់តន់តន់ដាក់ដាក់មិនតន់ខ្ញុំមិនដឹងទេហើយប្រយ័ត្នគេតេទៅបោកទៀតណាតេទៅបោកខ្ញុំជួយចាញ់ទៀតបញ្ជាក់ជូនរឿងអ្នកដែលវេលុយណា076ក្រេ983ដងខុសពីលេខហ្នឹងបែកហៅលេខកូនទេបាទហើយលេខដែលខ្ញុំតាក់តងទៅគឺលេខប្រមាណខ្សែដែលខ្ញុំដាក់នៅលើ page ហ្នឹងខុសពីលេខហ្នឹងតាក់តងមិនហៅលេខកូនឲ្យទេបាទតម្លៃតែ38ដុល្លារទេបង38ដុល្លារ G7 មានមកមក G7 មានមកឥឡូវឡើង view វិញហើយបាទអូយអរគុណច្រើនហើយបាទតោះ Samsung Note 3 Neo បងតែ40ដុល្លារទេ106
40ដុល្លារបាទថ្ងៃនេះខ្ញុំព្យាយាមនឹងលួចអស់បងមក40ដុល្លារបាទនិយាយបានល្អណាស់បងអរគុណច្រើនអឺ7 100អូសុំទោសបង7តា160 158ទេបាទ iPhone 6អស់លីងបាទ G 6ថ្មថ្ម G 6តម្លៃប្រហែលថ្ម G 6 10ដុល្លារអូនបាទ10ដុល្លារសេវាដូរឲ្យគេ10000អូនអឺ V30 Plus អស់ហើយបងមានភ្ញៀវម្នាក់គាត់នៅអដមានជ័យគាត់ទិញអស់ហើយគាត់ថាមានប្រមាណគ្រឿងខ្ញុំយកទាំងអស់ V30 Plus មានជាង10ដើមគាត់យកខ្ទេចអស់លីងបាទប៉ុន្តែខ្ញុំនៅសល់115បើបងចង់បានខ្ញុំមាន115លក់ប្រហែលជា2ទៅ3គ្រឿងបងដាក់លេខមកខ្ញុំជួយរកជូនបងបាទបងហើយក្រង S8 អត់មានទេបាទហើយនឹងអឺ732 150 160បាទនេះ40ដុល្លារV30 Plus បាទបញ្ជាក់ជូនបងឲ្យ J7 Go អូខេ Tommy 40វាអឺ Note Senior បង40ដុល្លារ106 Samsung បង brand Samsung RAM 216អឺបន្តិចទៀតខ្ញុំនឹងចេញ iPhone ទៅបងចាំបន្តិចខ្ញុំ line នេះចប់សិនបាទ106អឺបញ្ជាក់ជូនបន្តិចណាបងបងដែលទិញប្រភេទ model នេះខ្ញុំលក់ជូនតែ40ដុល្លារទេ Grand Max ក៏ប៉ុន្តែបងប្អូនត្រូវទទួលស្គាល់ model នេះនៅពេលបងប្អូនទិញបងប្អូនត្រូវតែថ្មវាងខ្សោយបន្តិចអញ្ចឹងនៅពេលបងប្អូនទិញអាចទិញនឹងមួយហើយទិញថ្មថ្មីសកួរមួយទៀតបាទតែតម្លៃវាតែ40ទេថ្មវា1.3ដុល្លារ5កាក់ទៅ4ដុល្លារអញ្ចឹងអាចត្រឹម44ទេបងប្អូនបានថ្មដល់តែ2ថ្មស៊ីន1និងថ្មថ្មី1បាទបើថាមិនកាន់ក៏យើងអាចមិនកាន់យើងប្រើ2តែបើថាកាន់យើងទទួលបានយើងក៏យកទៅបាទសម្រាប់ខ្ញុំគឺមានការដោះដូរទេបាទ model នេះគឺទិញហើយអញ្ចឹងអាចអឺវាអាចថាប៉ះយើងអឺនេះអីយើងទិញថ្មមួយទៀតសកួរណាប៉ុន្តែថ្មវាច្រើនគឺស៊ីនល្អជាប់ម៉ាស៊ីនហ្នឹងហ្មងបាទលក់តែ40ដុល្លារទេបាទ Grand Max 107ហើយ V30 សិច Athlon មានទេផ្នែក3អត់លក់ទេបងអើយអត់លុយបាទបាទខ្ញុំគេបោកម្ដងហើយមើលអឺខ្ញុំគេបោកម្ដងហើយហ្នឹងនៅកំពង់សោមែនបោបងហ្នឹងដូចទៅនៅពោស័តខ្ញុំឆ្លងគ្រួសារនៅពោស័តគេបោកអឺ G6 ខ្ញុំចាំហើយអឺ skin note 8អត់មានទេ Google Pixel អត់មានទេ Adobe 5G បងតម្លៃ430 Note X 410 430 Note 10 Plus 650បងមាននៅសល់ប្រហែលស្អែកទៅដល់ហើយបងសុំដូរ V50 អូខេបងចំអូវាយសិតងឹតមនុស្សមិនដែរកែអូខេអត់អីទេបងនៅខាងនេះខ្ញុំសល់មួយគ្រឿងណាស់គាត់ថាដាក់ទៅអត់លោតស្អី CG ណាផ្ញើមកបងអញតាក់តងនេះឲ្យអស់ហើយរឿងផ្ញើបាទអញ្ចឹង107បង40ដុល្លារទេបងអឺ Grand Max RAM 216G 11អត់មានទេ Google Pixel បាទសួស្តីបងថ្ម iPhone 6អីចាថ្ម iPhone 6 10វា7 8វា5វាហ្នឹងបងចាំមកសិនមកខ្ញុំមិនដឹងតម្លៃប៉ុន្មានទេហ្នឹងគ្រូសាខ្ញុំនៅលក់ Vivo XS Max 64 610 640បងបានតម្លៃខ្ញុំប្រាប់បានតែនឹងដេញថ្លៃទេបងត្រូវការដាក់លេខឲ្យបាទ7 Plus 128បើបងយកឲ្យលក់ឲ្យតែ250 260ទេបាទ764អត់ដែរមានទេអូនមានតែ32 128 256 32មានលក់ឲ្យ160 170ណាគេណាគេណាអូសៃគេបោកមិនអីបងមិនដែរទេបង
ងោសេគេដឹកឲ្យទៅមានគេបោកអូន F9 មានបងបង F9 លក់ឲ្យបងតម្លៃតែបាទ210 220ដុល្លារទេបងនោន8 220បាទតោះទៅទៀតលេខ107ឥឡូវ108នេះគឺ J5 2015បាទ J5 2015នេះគឺនៅសំណុំស្រីនបងណាបាទក៏ប៉ុន្តែចំពោះអេក្រង់បងប្អូនមកអេក្រង់គឺនៅស្អាតទាំងអស់តួអាចប៉ះតិចតិចឬក៏ស្រីននៅសំណុំតែម្ដងបាទម៉ូដែលនេះគឺ RAM 216តា55ដុល្លារទេ55ដុល្លារអឺ J7 iPhone 7ក៏មាន7 Plus 128 250 260អឺបងមានអេក្រង់ Six Plus អត់មានអូនមកសិនណាស្រួលញ៉ៃគ្នា308ចូល108សិនចាំទៀតឲ្យធូរបន្តិចខ្ញុំចាប់ដើមដាក់អាស្រីស្លាយស្លាយបងព្រោះនៅលើតុកវាស្កាស់ពេកអញ្ចឹងខ្ញុំចង់សរេរអស់បន្តិចស្រួលបាទអឺ7 Plus អត់ខ្វះទេអូន7 Plus 32 220 230 128 250 260តាមគ្រឿងអត់គ្រឿងណាបាទចង់បាន XU ហើយបាទ X មានណាអីថ្ងៃនេះខ្ញុំមានតម្លៃល្អជូនសម្រាប់បងប្អូនដែលទិញក៏ប៉ុន្តែខ្ញុំមានតម្លៃតែបាទប្រមាណចាប់គ្រឿងទេក៏ប៉ុន្តែស្អាតស្អាតតែម្ដងបាទអីនេះនៅថ្មីថ្មីតែម្ដងប៉ុន្តែខ្ញុំលក់410បើត្រូវការដាក់លេខបាទហើយខ្ញុំមានតែបាទ6គ្រឿងទេខ្ញុំមានតែ6គ្រឿងទេយប់នេះបាទអីនេះគឺនៅល្អស្អាតមែនតើ410ទេបងត្រូវការដាក់លេខបាទកំតាញ់ខ្ញុំមិនទាន់បានឡាយទេហើយនឹងQ8 នេះបង52 Q8 នេះចូលច្រឡំ52 55 Q8 55បង109មាន2គ្រឿង G6 មានបងចាំតិច X410 បាទ G6 ដូរថាច30ដុល្លារបាទខ្ញុំផ្ញើទូរស័ព្ទដល់ថ្ងៃណាបងស្អែកដល់ហើយតែផ្ញើមកបាទលក់ឲ្យតែ55ដុល្លារទេបាទ7 Plus 206តែសូមមើលអីវ៉ាន់ផ្សេងបងខ្ញុំយកទៅហើយបាទអរគុណច្រើនអត់អីទេមើលអីមើលដល់ឲ្យទៅត្រូវទិញអឺបច្ច័កជូនសម្រាប់បងបងដែលមើលក្នុងការដេញថ្លៃនេះបើខុសត្រូវបន្តិចបន្តួចវាមិនពាក់ព័ន្ធនឹងនេះទេបងប៉ុន្តែគ្រាន់ថាបងត្រូវគិតថាឲ្យកម្លាំងលើទីផ្សារហើយនឹងតម្លៃវានឹងធូរបន្តិចបងជួយតែយកទៅកុំគិតច្រើនបាន110តែ55ដុល្លារទេបាទ X410 420 10.9 អត់មានទេ7 Plus សមមិនអត់មានទេបង7អូសំទោស7 Plus 230ហើយនឹង128 250 260បាទ XR ចង់បានយូរហើយ430ដុល្លារ Wi-Fi 32G អត់មានទេអូន6 Plus លក់ឲ្យបង 16G 125 64 145បាទបងដាក់លេខយប់នឹងពីខាងក្រោមវេលុយឲ្យបានអត់បាទលេខ076ក្រេ983ដងអូនខុសពីលេខហ្នឹងកុំដាក់អីសោះយ៉ាត់គេបោកបាទហើយ8 Plus លក់ឲ្យបង330 350 7 Plus 256អត់មានទេបង 2.9 អត់មានទេហើយនឹង32អត់មានទេបង Wi-Fi បងអត់មានទេណាបញ្ជាក់ជូនហើយហើយ G6 បាទបាន30វាអូខេបាទខាងមុខផងអូខេinfinitive ស្អីគេអត់យល់ហើយបាទអញ្ចឹងអាយអូយជ្រុះមែនឃើញបាយថាច់ប្ងាញមិញអស់មួយហើយអិចអេសម៉េចព្រោះមកបាយខ្នង
rồi bạn đi là 22 giờ là đây trong xua tha ăn miên đây bong pi ha và môi miên là 127 bạn đi là 22 giờ là tên mà rồi đọc bong mà rồi đọc 22 giờ là xung với học quân thì phải ra xam pi rồi phải pi rồi xam học quân bong có thể phải khóa phong ếc răng ế xích lớp ăn miên tế bong hay nhóm trong mọi bàn phải ăn xam và môi nếu sao ổn dây ok mọi phải ăn xam bấy ôn mình xam và môi mà rồi pram sam bẩm bảy mình sam bẩm muối nè anh ấy lấy bẩm bảy mình lấy bẩm muối nè nè lấy bẩm bảy hay cái lại nếu mà cắt lại đây bong chui tinh man chui vô tới bong cắt lại đây nhưng thật nia nhầm lúa ai được bong ôn mai mai riêng cho được phở đi tinh thay juan mà tinh nhầm lúa ai đấy không cầm phơ chân mà tinh cái nhầm lúa ai đây cái đây tinh còn mình lúa ai lúa là mai lúa xong đấy bà pi bà bay mà rồi đọc mình cho vào lời cái chuyện à, mà rồi đọc mùi dạ ví dụ bạn này mà rồi đọc mùi không mà rồi đọc mùi sam và mùi ba mà rồi đọc mùi ơi chi bằng scan cái giải đây ba mươi rồi đập môi khen giải đai bông sờ với em phải là mình ở châu tật ăn ba ở lụ châu tật tê là bỏ lụ ai lụ chơi rồi lụ châu tật đây và ba cái nhom nhom rồi pram mà sam của môi nó ồ say lấy nhom về lôi ồ bọn anh lấy năng về lôi ấy năng lấy bao cái sơn cay sập pi rồi học buồn rồi chật à đang lấy bao tê lấy đang lấy bao tê nè xôn cái sập năng lấy bao du hai chúng đã lưu phê lăng chỉ ngố ngố ở phòng mở ở việc bao mà hai phút năng việc bao ta sĩ tiếp tê ba vì một bao chúng ta hang thế đó bông bạch tơ mạnh giấy làm khác pê ba bây giờ lại ta sam sập của môi từ la tê ba sam sập của môi la bông chúng ta sỏi sỏi chi rồi bên mà đợi hóc bông mà đợi hóc ôi bọn ơi đào mà bàn sao hay tờ về lôi ai kia ấy cái đặc ao tới về mình xuống ngò vai thì chưa tam phụ nắng vì trẻ thay về về tam về đái chẳng đăng hà na đấy đăng sờ lấy mang thì tịch mình sờ lấy mang tịch trẻ đã mình mát làm sờ lấy không sờ lấy ai đo lai đó sách học buôn ở hai bọn sách học buôn ở chỗ ca ăn miên đây bọn bà ni nhóm lụa chun tài bà hai sập lá thế ấy ra mau mà ra thế đây bong phố có đã tham ấy à, tinh tới bong phố mình không bằng non tê mơ tới tầm lại xóm rung bà ở con tràn mà sân tài cổ mô đêl bà tài một đoàn tài hát miền lùi gồm ấy tinh mà cửa đây ở con tràn bong à, nhóm bà lên nâng bọc nhóm mánh cùng ấy chọc nọ thế lấy nâng còn với miên tê đây kia này lấy nâng với bao tầng nhom tiền nòng mà đói đập pi bằng lũ ơi tài hai sập pi là tê hai sập pi là bong pro bong xây tầng ốc niên nè sập đập bong bôn mơ ca tu sơn nát ca đánh thay ní bong bôn vô hơi lấy na lấy tư bong còn khó sầm khán bong mơ từ lấy nâng miên nòng phê ớt tẹt tôn từ bong bờ miên tẹt tôn từ bong lấy nòng phê bọn đã lấy năng mau có phần tái lấy về lối cứ bong đang đã lấy cái này
ប៉ុណ្ណឹងវាបោកមិនបានទេវានិយាយមិនក៏បោកបងមិនបានដែរហើយបងនៅពេញបងឲ្យវាដឹកឲ្យទៅបើវាមានអីវ៉ាន់បងទិញវាទៅបាទបាទបងលេខហ្នឹងមែនអូអាហ្នឹងលេខខ្ញុំទេបងដាក់លេខខ្ញុំទេបាទតោះទៅ52ដុល្លារ060 41 687ហ្នឹងលេខខ្ញុំយូរហើយប៉ុន្តែលេខហ្នឹងឥឡូវខ្ញុំដាក់លេខ071 73ដង6 73ដងបាទលេខ112បាទព្រោះតែនិយាយធ្លាក់យូរហ្នឹងបងអឺបាទខ្ញុំស្គាល់សម្លេងបងហើយខំមកខ្ញុំថ្ងៃមិញបោកមិនបានទេអើយបាទពងអបាទ52ដុល្លារណូន9320គាត់ធានាត្រឹមត្រូវណាស់បងប្រុសបាទអរគុណច្រើន G7 106 107 XR 403 8 plus 210 iPhone 8 plus អើយច្រឡំ S8 plus 210លេងទិញ8 plus ងាប់ដល់52 112អូខេណាស់យកទឹកថ្លាបងប្អូននៅខេត្តប្រយ័ត្នប្រយែងបន្តិចបងបាទបងខ្ញុំជួយហាយ account បិចអាបោកនឹងបន្តិចមើលខ្ញុំទេទៅធ្វើស៊ីម្ដងកុំឲ្យវាដើរបោកគេបាទខ្ញុំមានកម្មវិធីមួយសម្រាប់ខទៅដឹងទីតាំងវៀតណាមទៅបាច់ទេស៊ីក្បាលវាច្រើនបាទ7 plus 128ថ្ងៃ10យក1អូខេកាត់លេខគាត់ XR 403 F9 plus 270 6S អត់មានទេ XS64 អត់មានទេមាន256 520 7 plus 32 252យកដាក់លេខឆ្នោតវៀតណាមលឿន112គេយកបានដែរឆ្នោតវៀតណាមមិនបាច់ដាក់ឯងក្រោយគេហើយបាទបានទៅលើស្រី5បាទខ្មែរ XS64 ប្រាប់ឲ្យបងណាមានតែ256 520បាទខាងបងហ្នឹងឆាប់តេមកខ្ញុំវាលុយឲ្យតែមិនមែនសម្លេងបងខ្ញុំអត់ផ្ញើឲ្យទៅអរគុណច្រើនបាទកាត់លេខឆ្នោតវៀតណាមអើឆ្នោតវៀតណាមដាក់លេខក្រោយគេហើយបើមិនដឹងទេបាទសុខសប្បាយអត់ពឹងមាសបែកយូរហើយបាទអូទៅលេងកប៉ុតតែជួបមេមីចិត្តមេមីចិត្តអត់មកជួបទៀតបាយស៊ីបាយតាមត្រូវអត់មកទៀតហឺឈឺក្បាលបាន112គេយកអស់ហើយអញ្ចឹងបងប្អូនទៅលេខ113បាទ113នេះគឺប្រភេទអឺបាទគឺប្រភេទ J7 2018 J6 2018សំទោសណា J6 18លក់តែ70ដុល្លារទេបង70ដុល្លារនោះ8512កញ្ចប់5350 360បាទថ្ងៃណា8 plus មានទៀតអី8 plus ខ្ញុំមានដាក់ខ្វះហើយបាទ8 plus ដាក់ទៅលើ52គេយកឲ្យ single កលេខ single ទៅនោះមិនមកយក5អឺ A5 បាទនោះ8បាទតោះបងបន្តងុយដេកអូខេងុយដេកអងងុយដេកចាំតិចអូ my god បាទខ្ញុំមាននេះមួយគ្រឿងណា60ដុល្លារបាទ60ដុល្លារមកបញ្ញាបន្តិច60ដុល្លារអត់តមានស្រីខ្ពស់ឲ្យបងខ្ញុំចង់បានឥឡូវក្រុមហ៊ុនបងលើកអត់លើកទេមិនខមកទេជេលហើយមិនខមកទេចាំស្អែកអូនស្អែកម៉ោង8អីខមកមានអ្នកលើកម៉ោង7អត់លើកទេម៉ោង6ក៏អត់លើកដែរម៉ោង8មានអ្នកលើកបាទលើកបាទមួយម៉ោង8ប្រពន្ធខ្ញុំលើកម៉ោង9មិនមានអ្នកលើកច្រើនបាទ60ដុល្លារហើយម៉ោង10គឺគេចាប់ដើមធ្វើការឯង
អាណិតសុខភាពផងមកអើយមិនយកលុយនឹងមកធ្វើអីទេព្រះអង្គឯងមកវិទ្យាភ្លៀងរៀបចំអូហ្វីសថ្មីហ្នឹងមិនឡាយនឹងកុំអីហ្នឹងនៅយូរទៀតបាទនេះ34ដុល្លារបង34ដុល្លារបាទមានស្កេនទៀតណា34នេះ34ដុល្លារខ្ញុំសួរចានដងហើយបងសួរអីគេ G7 160 170អូន G7 160 170ប្រាប់ហើយ7 plus 230 250 note 8 220 230អេក្រង់ F8 plus អត់មានទេ Switch F plus ក៏អត់មានដែរតោះបងប្អូនអាសេឲ្យគាត់ម្នាក់មួយទៅដើម្បីឲ្យបងប្អូននឹងមានបំណងចង់ទិញទូរស័ព្ទគាត់ក្នុងពេលនេះសាមមួយអរគុណច្រើនបាទខ្ញុំនៅកំពង់ធំវេលុយថ្ងៃមិញដកលុយបានទៅដល់ឯបងអើយភ្លេចបាត់អស់ហើយដាក់ហ៎គាត់បានដាក់លុយខំចាំដកឡើងវិញចាំអីគាត់វេ76ហើយគាត់យើងខ្ញុំប្រាប់គាត់ដាក់76ហ្នឹងតែពេលគាត់មិនគាត់ដាក់71 73ដើម1 73ដើមអូខេអញ្ចឹងតែមិនខ្ញុំដកអា071 73ដើម6 73ដើមអរគុណច្រើនបាទមានកញ្ចប់របស់កូរ៉េបងនៅ9512លោកអីបងតា360ដុល្លារមានឆ្នាំងកាស A716 អស់ហើយអីទេបងអើយមិនលើកស្អីគេគេតែមិនលើក iPhone 5 អត់មានទេបង7 plus 32 230ស្លាប់យូរអើយអូយស្អីអញណាសានេះមួយទៀតនេះរបៀបវាកតួកតួក្រុមកន្លែងផ្សារអញ្ចែហើយវាកប៉ិតលើក្រុមតិចតិចហ្នឹងគាត់អន់ចិត្តខ្ញុំនឹងធ្វើមិនទេខ្ញុំចៃដន់ចាប់ប៉ាអ្នកអន់ចិត្តទៀតបាទនេះមុន90ណាឥឡូវខ្ញុំលក់ទៅ80ទេបាទ A8 2016 80ដុល្លារបើគិតយកទិញ A7 16ទៅ A8 16មិនទិញទៅ80 A7 16 75ខុសគ្នា5រៀល115 80អីគេ J118 លក់ខាតដែរជើលទុក Q8 បងឲ្យខ្ញុំជីសិចនឹងនិយាយអីទេជាប់បាត់ញ៉ាំញ៉ាំយូរហើយលួថោកថោកឯងបងអើយនេះមិនបានដេញថ្លៃថ្លៃថ្លៃទេបាទតម្លៃធូរឲ្យតែ80ដុល្លារទេ80ដុល្លារអានេះ114 115បាទតោះទៅ116 116ខ្ញុំមានខ្ញុំលក់តែ48ដុល្លារទេ X4105 X400 X510 បានលក់ឲ្យតែ48ដុល្លារ48បងអត់មានទេបងម៉ាស៊ីន Switch Plus 7 Plus 128អើយមើលមុខគាត់មើលបាលីនបាលីនមិនមុខកាត់មុនច្រើនម៉េះមិនទៅព្យាបាលបាទនេះលក់ឲ្យត្រឹមតែ48ដុល្លារទេអើម៉ាសិនអត់មានទេបង60វាមកអីបងមកអីទេងល់ iPhone 8 200ជាង240 250ហើយនឹង8 240ដុល្លារ XS 128អត់មានទេមានតែ256បាទ520បានខ្ញុំបានទទួលហើយបងអរគុណច្រើនបាទ LG បាទថ្ងៃហ្នឹង LG ច្រើន Lai Long LG 316 48
អើយថាកុំឲ្យតែមកនៅតែមានអ្នកខមកហើយដល់ពេលតែអត់លើកក៏ comment ថាមិនក៏មិនលើកទូរស័ព្ទគាត់ហើយបើលើកមិនក៏កំពុងអនឡាញអត់យល់មកអឺទៅទៀតទៅទៀត11648បាទវត្តភ្នំមែនភ្នំពេញអូខេបងបងជួយដាក់បងណាភ្នំពេញជួយសរសេរភ្នំពេញបងប្អូនណានៅខេត្តជួយសរសេរនៅខេត្តដើម្បីងាយស្រួលឲ្យបងប្អូនដឹងឲ្យអ្នកនៅខេត្តបាទចាំខាងខ្ញុំតាក់តងទៅចាំលើកខុសពីលេខខាងខ្ញុំតាក់តងទៅកុំលើកឲ្យសោះប្រយ័ត្នគេបោកបាទពួកបោកច្រើនណាបងអើយបាទនេះបងនេះតម្លៃល្អណាតម្លៃតែ55ទេមានអាយុ19បាទ A818 កំពុងសោមអូខេអរគុណចាដាក់ដូចគាត់អញ្ចឹងបង A8 ហ្នឹងកំពុងសោមណាបាទ B+ បង80ដុល្លារបាទកន្លែងបងនៅម្ដុំណានៅ City Mall អាងទឹកអូឡ িম ពិក140 A8+ អត់មានទេ A8 ចង់បានមួយដាក់លេខលក់នៅ City Mall បង A9+ អត់មានទេបងបាទមកមកជួបជាមួយនឹង Q7 Q7 50ដុល្លារ Q សិចអានេះសឹកខ្នងលក់ធូរថ្លៃ35ហើយខ្ញុំប៉ូលីអស់តែ5000នឹងខ្ញុំប៉ូលី35អានេះ Q7 50រៀលហើយការដាក់មកអានេះ Q សិច35ណាបងលក់អត់ទេ G7 160 170បងទីសវិញມັນល្អມັນប្រកាសថាល្អប្រើទេបងពួកអានឹងបញ្ហាសេវាហើយនឹងងាយអឺគេហៅថាអឺអត់ស្ូវមានគ្រឿងបន្លាស់ហ่ะវាស្ូវសម្បោលួ8 plus អូខេអូខេ8 plus ខ្ញុំដាក់ស្អាតជូនមួយវ៉ាខ្ញុំលក់ឲ្យតែ330ជូនបងមួយណា330បើបងយកគ្រឿងយកស្អាតបាយអើយកគ្រឿងមានឆ្នាំមានកាមមានស្គីនមានត្រមតានីខ្ញុំលក់ឲ្យ340ប៉ុន្តែថ្ងៃនេះលក់បង340ថ្មីណាស់បងអើយបាទថ្មីមែនតើងួយដេកណាស់បាយបាយបាទអូខេ8 plus បាទតួផ្សារតួប្រដអូខេអរគុណបងបាយបាយងួយដេកដេកមុនចុះអឺមីស៊ីអត់មានទេអាសិច plus ហើយនឹងអាសិច S ខុសគ្នាមិនចាប់បណ្ដោយសួរអញ្ចឹងនឹងឆ្លើយថាមិនអានខុសគ្នាសិច plus ហើយនឹងសិច plus និងសិច s សិច s មាន easy touch សិច plus អត់មានទេ cd touch បាទសំទោសហើយនេះ30រៀល x នេះ30ដុល្លារ RAM 32បង Q សិចដាក់មួយមួយទុកនៅហ្នឹងគេទៅការអានេះ60រៀលទេណា60ដុល្លារបាទហើយ A5 2016 60ដុល្លារបង60ដុល្លារ B40 អត់មានទេបាទលក់នៅម្ដុំណាលក់នៅ City Mall អាងទឹកអូឡ িম ពិកបាទផ្សារ City Mall 112អូខេអរគុណច្រើនមួយថ្ងៃស្អែកឲ្យកូនឲ្យបងនៅពេញជួយដាក់នៅពេញណាហើយ60រៀល112កាត់លេខគាត់រិត111 112នេះមើលពីម៉ាយគេអញ្ចឹងអូខេមានហើយ
អាហ្នឹងហាពីរបាទសុំទោសបងដាក់លេខច្រឡំកាត់លេខផ្សារទៀតស្អីហាបាទអូខេតោះអញ្ចឹងខ្ញុំទៅហើយសម្រាប់ស្រីខ្ពស់ដែលបងបងតែងតែចង់ទស្សនាបាទផ្ទាល់ឥឡូវមកហើយមកហើយមកហើយបាទគឺប្រភេទប្រភេទបាទប្រភេទប្រភេទបាទប្រភេទអីទៅយកយកឈឺឈឺមែននេះទូទូបាទគឺប្រភេទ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  iPhone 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 បាទ6 plus 6 plus 6 plus បាទនេះសបកស៊ីនតួតិចតិចបងណាចង់បានសបកស៊ីនតួតិចតិចអាចតំណតំណងបានមាន13គ្រឿង117លក់តែ125 64G បាទអរគុណច្រើនបងអឺខ្ញុំចង់បាន 32G បងខមកខ្ញុំបានទេអឺនៅបវលចាំស្អែកព្រឹកណាប្រយ៉ាគេខទៅបោកបើខ្ញុំខទៅខ្ញុំខទៅ071 73ដង6 73ដងខុសពីលេខហ្នឹងកុំលើកបាទជីសិចពណ៌មាសមានអូខេអរគុណមានមកចាំបន្តិចបាទ A5 សៀមរាបកាត់លេខគាត់ A5 ណាបាទហើយកាត់បងយកជីសិចពណ៌មាសផងហើយនឹងកាត់លេខបើមាសយក732ផងបាទនេះលក់ឲ្យតែ125ទេ 64G 117តែខ្ញុំមានតែ3គ្រឿងទេដាក់លេខឲ្យហើយអត់ដាក់លេខគឺមិនបានអត់ខ្វល់ទេអ្នកដែលដាក់លេខបានតម្លៃហ្នឹងអ្នកមិនដាក់លេខគឺអត់បានទេ6 plus 64G 125បាទតិចតាអូបងខ្ញុំអីណានអីអត់ដឹងទេបងបងខឹងអីខឹងទៅបងដាក់លេខគឺមិនបានបងដាក់លេខខ្ញុំទុកឲ្យបាទ117តម្លៃល្អបងមក117បាទ4គ្រឿងជូនមកខ្ញុំថាអត់មក4គ្រឿងជូនបាទមានសអ2ខ្មៅ1គោល1មាស1សេចពណ៌សក៏មានដែរបង65ដុល្លារមានគ្រឿង70ដុល្លារអត់ធានាយកធានាយកស្អាត75បាទតោះ125ដុល្លារ 64G 8 plus 330បាទ G សេចក៏មានដែរហាងបងអឺទូរស័ព្ទល្អឯណាល្អណាស់បងអើយខ្ញុំទិញ4ឆ្នាំឯងប្រើល្អអើយប្រើអត់ចេះខូចចឹងងាប់គេងាប់ឯងអស់ប្រើខូចខ្លះទៅអត់ទេសាមសិបស្ទឹងមិនចៃអូខេសាមសិបពៅមាសនៅស្ទឹងមិនចៃនេះណាសិបផ្លាននេះយ៉ាក់ដុំឆាបជីសិចបងពណ៌សចាំតិចចាំតិចដាក់ឡាបាទឥឡូវដាក់ជីសិចមួយអីយ៉ាដុំឆាបបាទខ្ញុំដាក់ជីសិចមួយខ្ញុំដាក់ជីសិចមួយកុំឲ្យឋានកាក្តៅវិញ107 64G បាទខ្ញុំបញ្ជាក់ជូនបន្តិចបាទរយៈកាលនេះគឺពាក់ព័ន្ធនឹងគេហៅថាបាទសង្គ្រាមនៅម្ដុំខាងគេហៅថាអាមេរិកជាមួយនឹងអ៊ីរ៉ង់កំពុងតែប្រឈមមុខគ្នាខ្លាំងហើយឥឡូវហ្នឹងគឺកំពុងតែគេរៀបចំហើយតែមិនដឹងថាយ៉ាងម៉េចទេគ្រាន់តែថាយើងចាំមើលបន្តទៀតទាំងអស់គ្នាគ្រាន់ថាការងាររ៉ូស៊ីនឹងការងារគេហៅថា
ការងារផ្សេងផ្សេងបងប្អូនមកចំពោះខ្ញុំផ្ទាល់គឺប៉ះពាល់មកគឺប៉ះពាល់ខ្លាំងគឺដោយសារពាក់ព័ន្ធនឹងសេដ្ឋកិច្ចពាក់ព័ន្ធនឹងមហាអំណាចវាឆ្លូគ្នាហើយយើងអាតូចអាធំចង់ងាប់ចង់ហួសសម្រាប់យើង small business ទូចទូចគឺសឹងតែថាកៀងទៅហើយអញ្ចឹងមិនជំរាបបងប្អូនថារយៈការនេះលុយកាក់ទុកកាក់ឲ្យស្រួលបួរការចាយវាមានកំណត់ការហូបចុកស្លៀកពាក់ឲ្យមានកំណត់សំចៃបានសំចៃទៅទិញទូរស័ព្ទថោកបានប្រើទៅកុំសូវលុយឆាយទុកលុយក្នុងខ្លួនត້ອງមានការអីយកមកប្រើការខ្ចីគេគឺការការដោះផ្សេងផ្សេងគឺមានបញ្ហាអញ្ចឹងជាសាយបងប្អូនរយៈការនេះសំចៃខ្លះទៅកុំសូវចាយច្រើនពេកបាទបញ្ជាក់ជូនទៅប៉ុណ្ណឹងទេបាទអញ្ចឹងនេះគឺ6គ្រឿងបងមក LG G6 65ដុល្លារ118 RAM 464បាទសេចក្ដី plus ពណ៌ខ្មៅនៅតែខ្មៅអូខេអរគុណច្រើនមកអឺ 32G អូខេ338 plus យកស្អាតអូខេឲ្យបងមួយតែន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 ចុយមកអូយវ៉ាស្អាតមែនតែនមកមក8 plus នេះស្អាតមែនតែនតែម្ដងស្អាតមែនតែនបងប្រុសស្អាតណាស់ស្អាតណាស់ស្អាតណាស់មកมันមានការប៉ះទង្គិចសូម្បីតែខ្នងកញ្ចក់វាបងនៅល្អចាស់តែម្ដងមកកញ្ចក់មុខកញ្ចក់ក្រោយនៅល្អបងយកទៅមិនខុសទេបាទបាទជីសិច black grade A អូខេអូនដាក់មកដាក់មកបានបានហើយខ្ញុំនិយាយគ្នាក្រោយបញ្ជាក់ជូនអ្នកដែលទិញជីសិច្ណាខ្ញុំបញ្ជាក់បញ្ជាក់ទៀតយកធានាយកទៅហើយថាឆ្នាំសាកាសបងមិនត្រូវការទុកប្រើថ្ងៃក្រោយវាគុំមិនចាំបាច់ប្រើទេវាច្បាស់ជាមានអ្នកនៃចិត្តខាងខូចមានច្បាស់ជាយើងត្រូវការឲ្យកូនយើងប្រើបងប្អូនយើងប្រើហើយចំពោះឆ្នាំសាកយើងប្រើទូរស័ព្ទមួយមួយឆ្នាំសាកនឹងមួយទៅកុំដោកលុកឡំគ្នាវាអាចធ្វើឲ្យបញ្ហាទៅលើម៉ាស៊ីនទៅនឹងទៅលើការប្រើប្រាស់ផ្សេងផ្សេងបាទបញ្ជាក់ជូនទៅប៉ុណ្ណឹងទេហើយនៅអូឡ িম ពិកបាទ Good Brother អរគុណច្រើនអូខេអរគុណច្រើនបាទ Note 8 220បាទសេច plus 64G បាទតំបងបាទសេចលៀបបានហើយបាទចំពោះខ្ញុំប៉ះពណ៌បាទពាក់ព័ន្ធនឹងការងារបាទបងប្អូនជួយតិចទៅបាទនេះគឺ108បាទ108វានឹងកើតឡើងក្រន់តែរយៈពេលមកសប្តាហ៍ក្រោយនេះបាទសប្តាហ៍ហ្នឹងមិនដឹងឬក៏ដើមសប្តាហ៍ចុងសប្តាហ៍ហ្នឹងមិនដឹងឬក៏ដើមសប្តាហ៍ក្រោយក្នុងរយៈពេលមួយអាទិត្យអីហ្នឹងទៀតយ៉ាងហោចគឺមានប៉ាជួបគ្នាហើយមិនដឹងថាជួបយ៉ាងម៉េចទេហើយបងប្អូនដឹងហើយពួកអាស្ដាច់ប្រេងបាទវាប៉ះពាល់ជាមួយយើងអ្នកប្រើប្រសាំងប្រើអីហ្នឹងដឹងហើយចាំមើលទៅតម្លៃ65ដុល្លារហើយសម្រាប់លុយដុល្លារក៏វាយ៉ាប់ដែរបាទសម្រាប់អ្នកធំអ្នកតូចក៏គេមិនចាយលុយដែរអញ្ចឹងគេសុកិតដេកអោបដរនៅផ្ទះហ៎គេមិនទៅដើរចាយលុយទេអញ្ចឹងយើងអ្នករកស៊ីទៅតែប៉ះពាល់បាទជាពិសេសស្រីស្រីក្រៅអូខេហ៎គេទៅត្រូវការស៊ីផឹកយប់ប្រឡប់ទៅគេបាទសេវាខាងអោបសេវាខាងថើបសេវាខាងចាក់ស្រាចាក់អីទៅអត់មានអ្នកដើរស៊ីផឹកដោយពួកខ្ញុំអញ្ចឹងគ្នានៅរកលុយបានអើយប៉ះទាំងអស់បាទវាប៉ះទាំងអស់បងអើយប៉ះទាំងអស់ប៉ះទាំងអស់និយាយទៅណាมันប៉ះធម្មតាទេបាទអញ្ចឹងគឺ65ដុល្លារបាទមានបងពាក់នឹងដៃបាទ200ជាងដុល្លារបង inbox បានសេរី444សេរី444នឹងគេលក់ប្រហែលនេះមកចាប់ស្អែកដាក់លេខ1តាក់តង់ 7+32 សេរីលក់ឲ្យតែ
បាទ300 230 220 230ទេអឺ asset អីក៏មានដែរ8 plus មានបាទចេះតែចូលមើល profile ហើយគេចៃដន់យ៉ាក្រុមឆែបបាទអូខេអរគុណចាហឹមហឹមអឺយោបាទអញ្ចឹង118 33 ដុល្លារបងហាងបងនៅក្រោយស៊ីតអឺបាទនៅក្រោយស៊ីតមបងបាទអរគុណចា33ដុល្លារហាងបងនៅខាងក្រោយផ្សារទំនើបស៊ីតមតែម្ដងបងក្រោយកាហ្វេតែម្ដងមកក្រោយកាហ្វេក្រោយសាច្រឡំក្រោយកាហ្វេបាទនេះគឺ33ដុល្លារអត់ថ្លៃទេ33តែលឿនក្រេត A ស្អាតមានមួយបាទ11 Pro Gold អត់មានទេបាទខ្ញុំសូមមើល8 plus ស្អាតអត់អត់ស្អាតឲ្យមើលវាស្អាតបានឲ្យមើលវិញលេងទេណាបាទនេះគឺ33ដុល្លារបង33ដុល្លារបាទបងប្អូនខ្ញុំគឺពិតជាប្រកាសរកបុគ្គលិកបាទផ្នែកលក់ចំនួន2នាក់និងផ្លៃសម្រាប់អ្នកដែលលើកទូរស័ព្ទចំនួន1នាក់និងសម្រាប់អ្នកដែលខលទទួលទៅភ្ញៀវ1នាក់បាទអញ្ចឹងសពបរោះក៏អាចធ្វើបាននារីក៏អាចធ្វើបានតែសម្រាប់អ្នកលក់ខ្ញុំត្រូវការនារីទាំងពីរបាទសម្រាប់អ្នកលើកទូរស័ព្ទនិងអ្នកខលតាក់ទងភ្ញៀវខ្ញុំត្រូវការនារីក៏បានបរោះក៏បានអញ្ចឹងបងប្អូនចំណាប់អារម្មណ៍អាចតំណាក់តំណងលេខក្នុងផេកបាទចំពោះប្រាក់ខែអាចចរចាគ្នាបានតាមសមត្ថភាពដែលបងប្អូនទៅធ្វើការ6 plus 64ក៏មានដែរបងតម្លៃល្អសូមមើល8 plus អូ8 plusបាទនេះគឺ8 plus ណាសម្រាប់មើលទេ8 plus នេះគឺខ្ញុំធានាជូនតែម្ដងបាទដោយខ្ញុំធ្វើវីដេអូជូនបង្ហាញអញ្ចឹងបាទគឺថ្មីតែម្ដងណាហើយតម្លៃតែ330ដុល្លារជូនទេបាទ330ដុល្លារហើយនឹង11មួយទឹកអត់មានទេ7 plus ក៏មានដែរបងបាទ7 plus បាទ16ឆ្នាំអាយយ16ឆ្នាំអត់បានទេតោះតែ8 10បានឲ្យចូលធ្វើការគ្រប់អាយុចុច plus 120កំពុងសោមអត់បានទេគឺ125បងប្រុសបាទហើយ33យក1បាទ7លក់ឲ្យតែនេះទេបាទ S7A អត់មានទេបាទអញ្ចឹងតម្លៃល្អបងណាអានេះគឺ8 plus លក់តែ330ទេគឺ119ដែលនៅឈរក្រេត A ទាំង2គ្រឿងហើយស្អាតដូចថ្មីស្អាតដូចថ្មីណាបាទស្អាតដូចថ្មីតែម្ដង iPadអឺស្អែកខ្ញុំតេទៅបងបងខមកខ្ញុំបាច់បារម្ភទេបងប្រយ័ត្នគេខទៅបោកខំប្រាប់ប៉ុណ្្នឹងទេមើលលេខក្នុងផេកណាពេលដែលគេខទៅប្រយ័ត្នបាទធានាប្រមាណខែធានាមួយខែពឹងនេះបាទនឹង A5 2000អូនេះបាយបាទនឹង A5 2015បងលោកម៉ាណែអេប៉ាលោកប៉ុណ្ណឹងអេប៉ាលោកអានេះលោកឲ្យតែ48ដុល្លារទេបង48ដុល្លារ48 A5 ចុះ119សិនចាំតិចត
ធានាមួយខែ iPhone 8 Plus ប៉ុន្តែខ្ញុំធានាថានៅដូចថ្មី Grade A តែម្ដងនៅថ្មីតែម្ដងបាទ48 120ដែលខ្ញុំប្រាប់ថា8ហ្នឹងគឺលក់ដល់330 121បាទនេះគឺអឺបាទតាម148ដុល្លារទេ119 G7 អត់មានទេហើយនឹង120ណា120លក់ឲ្យតែបាទ330ដុល្លារទេ iPhone 8 Plus 340ធ្លាក់យូរទៅធ្លាក់យូរទៅអញ្ចឹង121បងមក45ដុល្លារបាទ45ដុល្លារ J5 2000បាទ15 45ដុល្លារ G6 Private អូខេអរគុណច្រើន11ក៏យកទៅ Private អូដាក់ហើយ A5 អើយកូនខ្មែរនៅប្រទេសមានចៃខមមិនឡឹងឡឹងងាប់នោះកំពុងសាមគឺយកមួយសិចផ្លាស់បាទនេះលក់ឲ្យបងតែ121 45ដុល្លារA5 ដាក់ឆ្កោយអញ្ចឹងនឹងចង់បាន A5 មួយណាអូន A5 48អូន119ដាក់លេខមកបន្ទាយស្រីផ្ញើបានអត់ផ្ញើបានអូនផ្ញើបានផ្ញើបានបងមកបងចានផ្ញើបានអឺ45អត់ខ្វះទេបងដល់ណាជើងមេជើងដីក៏ខ្ញុំផ្ញើបានដែរអ្នកថៃផ្ញើអត់បានឡប់តេមករងថ្ងៃតេមករងថ្ងៃញ៉ាំមិនបាននឹងតាមតាមរយៈអីហងឥឡូវខ្ញុំដាក់អា V30 Plus បាទខ្ញុំមាន2គ្រឿងជូនបាទតែតម្លៃថ្ងៃនេះខ្ញុំលក់តាម115ដុល្លារទេបាទគឺលេខរៀងទី122បាទ122មានតែ2គ្រឿងទេបងបាទខ្ញុំ8នឹងមានអូនដាក់មក55បាទ V30 Plus 115ដាក់លេខបាទ7 Plus បន្តិចចាំមើលសិនបាទ8 Plus មានពណ៌អីក៏មានដែរឲ្យតែត្រូវឲ្យតែត្រូវមានទាំងអស់អឺ122បាទតម្លៃវាលក់115ទេ V30 Plus 108.65បាទនៅប្រទេសមានជ័យជីសិចមែនទេអីគេ55ទេបងអានឹង55ទេបងមិនមែន65ទេអត់ចង់បានលុយបងទេណា55ទេខ្ញុំដាក់ឲ្យហើយបង55ទៅសេឲ្យអស់ហើយអឺសិច6ត្បូងអីកាបូសិច plus កាត់លេខសិច plus មួយនៅកាបូម៉ូចាស់បាទ122 115មក115 115សៀងហៃសួស្ដីសៀងហៃមកហើយបាទបច្ចៈជូនបន្តិចសម្រាប់បងបងដែរបាទសម្រាប់មួយដែលដឹកទៅមានការយឺតយ៉ាវបន្តិចឬក៏មានការខកខានដោយសារក្រុមការងារវារៀងស្ទះបន្តិចសូមអភ័យទោសផងក៏ប៉ុន្តែខ្ញុំនៅតែព្យាយាមបាទរត់ឲ្យតាន់អញ្ចឹងបាទរត់ឲ្យតាន់បាទនេះគឺប្រភេទ model នេះបាទ116លក់ជូនតែ123ដុល្លារទេបាទ120លេខរៀង123លក់ឲ្យតែ45ដុល្លារ40ដុល្លារជូន
40ដុល្លារអេ45សំទោសឈួរដែរ116សូព្រីម45រ៉េម432ណាអីគេកោដែរហ៎មកហើយ123អាធូអត់មានទេ G7 106 107សូព្រីមហ្មង45សូព្រីម65ដុល្លារ45ដុល្លារបាទ45ដុល្លារបាទអញ្ចឹងខ្ញុំសូមដាក់ iPhone X បាទខ្ញុំមាន X គួរសមដែរប៉ុន្តែខ្ញុំបង្ហាញជូនបងប្អូន A5 គាត់យក A5 A5 15នេះមាន iPhone X ណាអូ iPhone X នេះម៉ែឲ្យស្អាតស្អាតណាស់អូយបាទស្អាតស្អាតណាស់ស្អាតស្អាតណាស់បងស្អាតស្អាតណាស់មិនធម្មតាទេបាទ iPhone X នេះខ្ញុំបញ្ជាក់ជូនបន្តិចណាស្អាតស្អាតតែម្ដងស្អាតស្អាតតែម្ដងបាទខ្ញុំលក់ជូនឲ្យតែ X ស្អាតណាស់ខ្ញុំលក់ឲ្យតែប្រមាណខ្ញុំលក់ឲ្យ400ដុល្លារ400ដុល្លារស្អាតតែមានតែ3គ្រឿងទេលើសពីហ្នឹងខ្ញុំអត់មានជូនទេ400ដុល្លារ X grade A បងអត់និយាយលេងទេ124បងមានសិទ្ធបងអាចដាក់លេខបានបងមកទិញនៅកន្លែងអត់បានតម្លៃនឹងទេបញ្ជាក់ឲ្យហើយកុំឆ្លោះមួយខ្ញុំទៅវិញទៅ64បង iPhone X IPX បងបើកមើលហាងដល់តម្លៃដូចក្នុងឡាយអត់ដូចទេអូនអត់ដូចទេប្រពន្ធខ្ញុំជួនកាលគាត់លក់ថោកជាងខ្ញុំជួនកាលគាត់លក់ថ្លៃជាងខ្ញុំខ្ញុំអត់ទៀងទេបាទបើបងគិតថាល្អជួយទិញទៅដាក់លេខឥឡូវទៅមកមើលមក iPhone X យកមួយអាយយមួយដាក់វត់ជ័យអាវត់មែនមើលអូមែនសុបសំទោសអូដាក់វត់ផ្សេងនេះសំទោសខ្ញុំមើលចូលមើលគាត់ទីសិនមកម៉ូលក់ទូរស័ព្ទមែននេះសំទោសណាបងប្រុសខ្ញុំច្រឡំហើយស្មារតីម៉ូឈ្មោះដូចគ្នាអសរដូចគ្នាមក X បាទ calling 2អ្នកហើយសល់ធម្មតាមែនដាក់ថោគេធម្មតាសល់ធម្មតាមែនលឿនឡើងចុះបងឲ្យមួយនេះបងស្អីគេណានៅកំពង់សោម088ហ្នឹង bin lump ហ្នឹងយកអាហ្នឹងមែនអីឲ្យលេខប្រកាច់អីខ្វះឡើង2លេខ088 33 34 187អីដាក់លេខដាក់ដល់បាទនេះសល់តែម្ដងទេអឺជីសិចអូខេនៅសៀមរាបពណ៌សបាទហ៊ូមកមេថេន230ផ្លឹម115នៅបាត់ដងអូខេបងស្រីបាទតោះទៅទៀតបាទអីយោថ្ងៃនេះមិនខ្មិចទេថ្ងៃនេះយើងមានទឹកមាត់បន្តិចម៉ួយម៉ួយងើបពីសម្រានវិញហើយមួយមួយបាទអញ្ចឹងនៅសល់អានេះមកគ្រឿង
បាទ125ហ្មងតា45ដុល្លារទេចុយម៉ាថោកថោកមែនតើណោះ45ដុល្លារបាទ45ដុល្លារ125មកសួរអេណាមកភី126បងសាយ15ដុល្លារហើយ126នេះគឺខ្ញុំមាន iPhone 7ប៉ុន្តែថ្ងៃនេះខ្ញុំមិនបានដាក់ iPhone គាត់យកគេ A5 បាទខ្ញុំមិនបាក់ខ្ញុំមិនបានយកមកច្រើនទេដោយសារភ្លេចក៏ប៉ុន្តែខ្ញុំមានពណ៌ខ្មៅបាទភាគច្រើននិងពណ៌សភាគច្រើនពណ៌ខ្មៅអញ្ចឹង iPhone 7ពណ៌ខ្មៅថ្ងៃនេះតែ155ទេតម្លៃល្អមែនទេបងប្អូនណាបាទ iPhone 7នេះគឺខ្ញុំមានការ៉េត A តែម្ដងហើយតែ155ទេបើបងយកគឺមិនឲ្យខកបំណងទេណាបាទ155 32G 155យកអត់ខុសទេបងបាទ8 plus ខ្ញុំមានខ្ញុំបញ្ជាក់ជូនហើយលេខរៀងទី120 64G បាទដែលមានតម្លៃត្រឹមតែ330ទេបងបាទហើយនៅឈរការ៉េត A ដូចថ្មី330ដុល្លារបងស្រីបាទឈរនៅការ៉េត A ស្អាតដូចថ្មីតែម្ដងបងត្រូវការបាទដាក់លេខឲ្យហើយបាទហើយនឹងនៅ8ក៏មានហើយ11 Pro អត់មានទេ A5 អីគេ A5 ស្អីក៏មានដែរស្ដាប់ឲ្យដល់រហូតអីគេស្ដាប់ idol រហូតបាទ A5 ដល់ iPhone 7អើយដូចអីបងបងបាទឥឡូវខ្ញុំសូម line iPhone 7បាទ7 plus បាទ7 plus ថ្ងៃនេះគឺខ្ញុំមានប្រមាណ10គ្រឿងជូនបងប្អូនជាកាដូអនុស្សាវរីយ៍បាទហើយខ្ញុំក៏មាន XS Max ជូនបងបងថ្ងៃនេះដែរបាទបងណាយកអាទូចនេះ25ដុល្លារ25ដុល្លារបាទហើយអានេះមានហើយហើយ48ខ្លាច់ផ្លេចត្រូវការដាក់លេខ48បាទអញ្ចឹងខ្ញុំទៅ7 plus 7 plus ចាំតិចបងងួយដេកទេបងអើយនិយាយឌឺមកហួយដេកទេបងបើកភ្នែកចង់ងួយផងបាទ127 127ស្អាតតែម្ដងលក់ឲ្យប្រហែលខ្ញុំលក់ជូនការ៉េត A តែម្ដងបាទការ៉េត A បាទពណ៌ខ្មៅមានឆ្នាំងសាក់មួយមានឆ្នាំងសាក់មួយមាន skin មួយមានស្រោមមួយធានាមួយសម្បត្តិ220ដុល្លារ220ដុល្លារឆ្នាំងសាក់មួយស្រោមមួយ skin មួយធានាមួយសម្បត្តិ220ដុល្លារមានឆ្នាំងសាក់មួយមាន skin មានស្រោមមានការធានាជូនមួយខែបាទ230ដុល្លារថែម power bank មួយទៀតថែម power bank មួយទៀតដាក់ឲ្យតណាឆ្នាំងសាក់មួយគីន1សរ1កាស1ធានាមួយខែថែម power bank 1បាទថែម power bank 1ថែម power bank 1បាទមិនតាន់លក់ដាច់ទេបងអើយប៉ណ្ណឹងលក់ឲ្យដាច់លក់ដាច់ណាស់ម៉ួយពីយ៉ាណុង
បាទអានេះ130ដុល្លារអើយ230ដុល្លារ220ដាក់មកអូខេយកគេមើលទៅមើលជីខុសទៀតអេ5ម៉ាននេះយកមួយដាក់លេខបងប្រុសបាទនេះគឺ127អឺ220ដុល្លារបាទបន្តិចទៀតខ្ញុំនឹងមានកន្លែងនេះមួយសម្រាប់ដាក់លេខវេលុយឲ្យបងប្អូនមើលបាទជា digital តែម្ដងហើយនៅពីក្រោយខ្ញុំនេះគឺមានទូទាស់មួយបាទគឺមានឡង់សេប្រម៉ូសិនផ្សេងផ្សេងហើយនឹងមានការលេងលក្ខណៈគេហៅថា comment លើនឹងលូតក៏មានហើយក៏មានខ្ញុំនឹងធ្វើឲ្យបងប្អូនមើលឲ្យស្អាតតែម្ដងហើយបន្ទាប់មកខ្ញុំនឹងមានគេហៅថាការចាក់ចម្រៀងហើយនឹងមានភ្លើងភ្លឺផ្លែតភ្លឺផ្លែតភ្លឺផ្លែតពេញនឹងតែម្ដងបាទនៅពេលដែលដេញខ្លាញ់ក៏ល្ងឹតនៅពេលដែលអត់ដេញខ្លាញ់គឺភ្លឺច្បាស់វិញអញ្ចឹងមានភ្លឺមានល្ងឹតគឺមានកងតាក់ចុចបិទបើកដូច DJ អញ្ចឹងជប់ដើមបាទអញ្ចឹងនឹងខំថាបងប្អូនជួយគ្រប់ត្រួតប៉ុន្តែខ្ញុំមិនដឹងថាខ្ញុំធ្វើបានទេគ្រាន់តែកំណត់ខ្ញុំចង់ធ្វើទេប៉ុន្តែគ្រាន់ថាពេលខ្លាំងខ្ញុំហត់ពេកទៅក៏ខ្ញុំអាប់ដេតតាមផ្លែតតិចតិចទេខ្ញុំមិនបានកែកុនច្រើនទេប៉ុន្តែអ្វីដែលខ្ញុំធ្វើគឺអញ្ចឹងបាទគឺខ្ញុំមានសម្រាប់លូតមួយហើយនឹងសម្រាប់កាឡាវ៉ាស់ដេញថ្លៃហើយនឹងមាន LCD នៅពីក្រោយនឹងមានភ្លើងជុំវិញនឹងមានការចាក់ចម្រៀងស្ដាប់ឲ្យបងប្អូនស្ដាប់ផងបាទលេងជាមួយគ្នាដើម្បីកុំឲ្យអត់សក់ហើយល្ងួយដេកបាទខ្ញុំយល់ថានឹងល្ងួយដេកប៉ុន្តែយើងនឹងលេងជាមួយគ្នារហូតរយៈពេលអាចមួយថ្ងៃក្នុងរយៈពេល3ទៅ4ម៉ោងបាទអញ្ចឹងតម្លៃលក់ឲ្យតែ220ទេបាទខមមិន1យប់អត់ឃើញឆ្លើយសោះ V30 + 115ប្រាប់ឲ្យតាបងមួយយប់តោភ្លឺលឺសូរតែផ្លាប់ផ្លាប់115បងប្រាប់ហើយប្រាប់ហើយប្រាប់ទៀតនៅតែមិនជឿបាទអញ្ចឹង X ក៏អស់អូខ្ញុំនៅ 128G បង iPhone 7 Plus ដាក់ជូតបាទនៅ 128G បងណាបាទ 128G មកiPhone 7 នៅ 128G និង XS Max គឺចុងក្រោយគេហើយបាទនេះ iPhone 7 128G បងខ្ញុំលក់ជូនបងតា200បាទ200ប្រហែល 128G 250ដុល្លារ250ដុល្លារទទួលបានឆាំងសាក់មួយទទួលបាន skin មួយស្រមួយមានធានាមួយសប្តាហ៍មិនមែនទិញអត់ធានាទេណាទិញធានាតាមត្រូវថ្លៃថ្នូរសម្រាប់បងប្អូនដែលចង់បានបាទឆ្នាំងសាក់មួយកាស1 skin 1 សរ1តានាមួយខែ free power bank ជូន1 260ដុល្លារលើសតែ10ដុល្លារនេះ250និង260ឥឡូវខ្ញុំដាក់250ធម្មតាសិន250 128បាទអធិស្ឋានខ្ញុំមិនទាន់មាន stock iPad សម្រាប់ផ្ដល់ជូនពុកម៉ែបងប្អូនទេខ្ញុំនឹងរកតំណែងណាដែលមានតម្លៃល្អជូនហើយនឹងរកតម្លៃល្អសម្រាប់ iPad ដែលបងប្អូនចង់ត្រូវការបាទប៉ុន្តែឥឡូវខ្ញុំមិនទាន់មានជូនទេ 128G 128បាទ250 Note 8 220 230បងមានស្អាតមានស្ទើមានឆ្នាំងមានកាសមានស្គីនមានត្រង
បាទ $250ទេ $50អឺអរគុណច្រើនមកមើលបងឡាញមកយប់ហើយអូយមើលមកយប់ហើយចាំមានមកយក power bank មួយអូសវណ្ណសារ៉ាយកសវណ្ណផ្លាស់ខ្មៅមួយអើយមែមែអើខ្ញុំចូល XS Max ច្រើនខ្ញុំចូល8 plus ច្រើនខ្ញុំចូល7 plus ច្រើនខ្ញុំចូល X ច្រើនខ្ញុំចូល6 plus ច្រើនសិតតែវណ្ណសវណ្ណសារ៉ាឯងធ្វើការកោប៉ុន្តែមួយរយៈការនេះខ្ញុំមិនបានតាក់ទងទៅម៉ួយទេដោយសារទីមួយខ្ញុំខ្វះបុគ្គលិកសម្រាប់ការគ្រប់គ្រងទៅលើអវ៉ាន់និងការចេញចូលទូពិនិត្យខ្ញុំលក់អញ្ចឹងវ៉ាន់តារាស្អែកតាក់ទងមកខ្ញុំខ្ញុំផ្ដល់តម្លៃល្អជូននិងប្រម៉ូសិន special ជូនណាបាទ129បាទអញ្ចឹងអានេះខ្ញុំដាក់មួយឲ្យចុះបងអានេះ30ដុល្លារបងណាត្រូវការ30ដុល្លារណា30ដុល្លារសូព្រីមដាក់ទៅ30លេខទូរស័ព្ទខ្ញុំយល់ដែរ128ពូចន្ទងអូខេថ្ងៃ9អូខេបាទអរគុណវ៉ាន់រ៉ាជួបនាងថ្ងៃស្អែកឆាប់ឆាប់បាទអញ្ចឹងបន្តមកគឺខ្ញុំមាន4គ្រឿងដែលថាប្រភេទ XS Max បាទដែលថា XS Max នេះគឺនៅលេខរៀងទី104បាទបងប្អូនណាចាប់អារម្មណ៍នៅលេខ104នេះខ្ញុំលក់អះសំទោស129មកលេខខុសលេខដេញថ្លៃ129បងបាទ129នឹង HS Max 64G ខ្មៅណា610ដុល្លារទទួលបាន skin 1ទទួលបានស្រោម1និងឆ្នាំង1ណាសម្រាប់បងប្អូនដែលចង់បានតម្លៃលើសហ្នឹងមានការធានាចាំប្រាប់តាមក្រោយអញ្ចឹង610ដុល្លារទេ HS Max 64ពណ៌ខ្មៅបាទពណ៌ខ្មៅបងប្អូនបាទនេះគឺខ្មៅហើយនៅលើដៃខ្ញុំមកខ្មៅហើយបាទហើយនេះក៏ខ្មៅដែរបាទលាក់អឺនិយាយមិញឡាយឡាយពាកដឿបងផ្ញើអវ៉ាន់ដល់ខ្ញុំហើយទើបតែផ្ញើអត់ទេបងផ្ញើលុយមកមុនមិនផ្ញើអវ៉ាន់តាមក្រោយបាទនេះបងណាបាទអរគុណច្រើន48ម៉ាក់អីហ่ะ38អីយ៉ាងយកឲ្យតែ A515 ណាអូខេHMX 256កំពុងស្ពឺមាសអត់មានមាសទេ256អូនខ្ញុំមានតែខ្មៅខ្មៅ660 608បាទ660 608ចាំមើលតាមចាក់ស្ដាយណាស្អែកតាក់តងមកខាងបងអូនផងបើសិនជាត្រូវការស្រីណាមួយពាក់ព័ន្ធនឹង smartphone ខ្ញុំនឹងប្រឹក្សាតម្លៃលោជូនហើយខ្ញុំនៅជាមួយបងប្អូនបាទអញ្ចឹងអឺបាទមិនជាចំណាញ់ទេធ្លាក់អានោះមួយបែកអស់20 30រៀលបាទអញ្ចឹងបន្តមកទៀតខ្ញុំមាន4គ្រឿងទៀតជូនបាទ4នេះគឺប្រភេទ130បាទអញ្ចឹងខ្ញុំធ្លាក់កាមេរ៉ាចុះហើយបងប្អូនទស្សនាឆ្លាញ់មួយណាគឺប្រាប់ខ្ញុំមកខ្ញុំនឹងរៀបចំបន្ថែម X មកទឹក X មកទឹកមានអូន120លេខរៀងទី124តម្លៃ400ដុល្លារបាទមានសមមួយគ្រឿងទៀតបាទនេះគឺលក់ជូនតែ640ដុល្លារទេពណ៌ Gold ស្អាត Grade A តែម្ដងទទួលបានឆាងសាក1ទទួលបានស្រោម1ទទួលបាន Screen 1មានធានការធានាមួយសប្ដាហ៍ទិញកញ្ចប់បានតម្លៃលើសនឹង20ដុល្លារមានឆ្នាំងមាន Skin មានស្រោមមាន Power Bank ជូនធានាមួយខែ
ba xích là học buôn miên mà xích mẹ nè bong học buôn là đai miên đi bong á bà miên tai bà bong phone sang sang mình tên mà ní cứ HM Max đây này lời đại khi nhóm ní cứ chia cùng pu smartphone đại nơi cao ý prophet iPhone đọc mùi pro nâng đọc mùi pro Max sầm lạp bong phone này tới ca một đề ní cứ ai pra ban sim pí chia lật phong âm mà đích mình chọp lọc tế scan phnet ban là o thom mà đa sầm lạp bong phone này tới ca bà cứ miên ca từ nia chun mà mùi khai nâng bong phone cho cần chọp và mùi hốc chân năng ca skin sớm sa grade A tạm đong sầm lạp bong phone trong ban tại thom mà đa cứ miên sang sạm mùi ca mùi skin mùi sổ mùi bà cứ may nhật tích smartphone đo chun tầm tay bộ môi đôi sai sắp là tê tình yêu chung xa trăm trơ miên tình yêu miên scan tâm tư ai bóng bộ nế bà chân ở bà đông xâm lạc bóng bộ này trong màn gỗ lợi miên châu chát bà nhập bộ tầm lại khó trơ bình tích bình tuốt ai chơi mà đo cả lại khi nhóm màn đang bật xa tầm lại bình thay bà chân tập bộ phân năng tế bà xin nhập bóng bộ nà trong màn bà bộp hết cái hai thà bà iPhone mà iPhone cứ complete mà chui tẹt tông hàng mà nhật tịch phong còn miền gì phu phu bạn lụa nâng kê đai bạn lụa nâng kê đai chẳng complete mà chui control bạn đang chui xe phong bạn này cứ HM Max Pro Go học sập bốn chi chấm phu mà đây này cứ bong phong ai vô từ pra đội chơi live video cứ thua can đo tại bốn từ pra mau này nọ sản phẩm can live nâng bong phong là can pra sản phẩm call được gọi mơ Facebook ấy cứ can clang hay internet có lỗ thông mô có can thẩm lạc một đề ní cơ ai pra y sim bàn bàn này thá àm ở đây cứ ai ở phương sim pi bàn thông mà đá mình tranh giật ê đế hay nâng thẩm lạc bông bông này trời ca bộ phê tích em mệt ní camera kháng khói cứ chúc bác thẩm lạc bông bông trong live video tên camera chất nâng camera chạy nâng miên ca thọt bà là thẩm lạc bông bông trong thật portrait ấy cứ bán hay nâng thẩm lạc trong vô plong bài xem xe cứ miên nghi xua mình tên ca pra sầm lạp ở đây ní cơ ai sẽ lấy camera đo tại quad HD nâng sầm lạp bong bóng mơ YouTube mơ video cứ support bà lo khăn là sao bà phê tích cron viết cứ bà cái hai là chúc bác mình tên cron tay bà phê tích em mẹ ní vì riêng cái hai tha tự bánh ha vì nghe nâng bà chú mùi nâng ngày cron với nghe nâng sắc nghe nâng câu tích tích bàn tay cứ nâng original xin đem đó hay sầm lạp ở đây ní cơ ai scan một bàn thoa mà đá hay bong bóng ai pra miền option same same sầm lạp bong bóng tới cả pra nhưng chẳng còn tại can brand hai khá là cái nạ cái hạt là iPhone ní cứ đăng thả bong bóng cứ chưa ba cái hạt là áp chôn mà cứ gửi nạ cứ ô miền lôi á là can HM Max bong bóng can pi đám cứ ở lôi kìm nắng tại đăng là khoản ba vì bố chiên mà bong này nó pi đám nhưng bong bóng thời ca model HM Max ai xa xuân này hàng mạnh tích ban miền ca thì nhìn chung tâm tới dạp bên một khách nâng miền chân năng xa ca skin zone xùm là bong bóng thời ca thì nhìn chung thay nâng original mà chung bố ở thầm đây lưu lúc đưa có khang bọc lập bóng mình xóm rung trong trường này ná khăn tay phải tốt mà bị xùm nạ bóng dùm trang hàng to nhưng ngày này tu sử nạp to nơi tầm lấy khẳng cao tiên cảm là cho bạn chẳng ở con trang là mạnh tích mình miền ấy thầm mây chung bóng phố nếp miền đại bởi phần nắng hơi tầm lấy phần nắng nhầm chưa chạy thả nẹ nơi khai cứ gọt bình chật tới hơi lẹm mọi hối đi phần nắng cho bóng chất ở đây mồm đổ nhưng vua bà thật lẹ mắc hay dương hai cái gọt đá nữa bà to bóng phố mơ bà đá và ai chẳng màn môi ná bà đập nhóm là mấy cái nhóm số xa bà anh chẳng nhóm viên lệch vì lệch riêng tim mà rồi muối đó lệch riêng tim mà rồi sạm sập
បាទសម្រាប់បងប្អូនត្រូវការ complete ដាក់លេខនៅខាងក្រោមនិង complete ជួយ share មកនៅរាល់វីដេអូដែលខ្ញុំបានបង្ហោះបានផ្សាយនៅលើ online ដូចជា page និង YouTube បាទ complete ជួយ subscribe នៅ channel YouTube របស់ Magnetic Smartphone នៅខាងលើនេះផងបាទតោះឥឡូវខ្ញុំបង្ហាញជូនបណ្ដាតោះឥឡូវខ្ញុំបានអាន comment ទេបងណាខ្ញុំយ៉ាបាទមកអញ្ចឹងបងណានេះគឺ101បាទ101នេះគឺប្រភេទគេហៅថា A បាទគេហៅថា A7 2015ដែលមាន RAM 2G និង 16G បាទតម្លៃល្អមែនតើបងឲ្យលក់ឲ្យតែ55ដុល្លារទេបាទ55ដុល្លារខ្សែ4យក1ថ្ងៃយកអរគុណច្រើនបាទដល់45ដុល្លារកន្លងផុត55ដុល្លារកន្លងផុតទៅហើយបងមកចង់បានដាក់លេខបន្តមកអត់ចង់បានកន្លងទៅលេខថ្មីណាបាទលេខ101 55ដុល្លារអូខេ101ខ្ញុំទៅហើយបាទអញ្ចឹងបងប្អូនកន្លែងមកមើល102បាន102នេះគឺប្រភេទ RG RAM 2G បាទ RAM 2G និង 16G បងលក់តែ33ដុល្លារទេបាទ65 Gold អត់មានទេអូនបាទ33ដុល្លារមានអត់តែមកទិញតែខ្លាចតែមើលមិនត្រូវវាអត់ស្អាតបាទ33ដាក់កាបាទនឹងប្រភេទ103នេះគឺប្រភេទកែងកាយដៃតែ40ដុល្លារទេ X415 XR មានមកណាបាទ403បាទនឹង104ដែលមានតម្លៃត្រឹមតែ70ដុល្លារទេ J7 2017បាទ RAM 332G 70ដុល្លារ A7 អស់ហើយបងមាន A710នេះបាទនឹង105មកលក់ឲ្យតែ38ដុល្លារទេ105 38 38តម្លៃល្អបងបងប្អូនណាប្រយ័ត្នណាលេខវេលុយមានតែមួយខ្សែទេដាក់ឲ្យត្រឹមត្រូវបាទនឹង106គឺ40ដុល្លារបាទ No Senio បាទ107គឺ40ដុល្លារ Grand Mix 40ដុល្លារបងបាន108គឺ55ដុល្លារ J7 J5 2016បាន110 109អស់ហើយជាស្រ័យបាទនេះគឺ110បង55ដុល្លារពណ៌ខ្មៅមានអូនពណ៌ខ្មៅ124យកមួយរត់កាត់លេខ X បាន124គាត់យកមួយអស់ហើយលីងណាពីរអ្នកបីអ្នកមែនអូនសួរ X ខ្មៅអត់មានទេមាន X សអឯខ្មៅមានចង់បានតែវាមិនស្អាតមិនចង់លក់ឲ្យនៅតែចង់បាន117បងតម្លៃល្អ
317បងលក់ឲ្យបង36ដុល្លារបាន118លៀងមែនចាំមកដល់2មកដល់2អស់ហើយនៅ114 34 115 80 113បាទ70ដុល្លារร้อยนับผมมวยตัวทรัพย์สำหรับไม่เล่นเกมมันเงยใบเทบอลงอไปมันหอหน้าเงยใบอย่างนั้นคุยกันใส่สับผมมวยล่ะใส่ใบร้อยดำเปิ้ลซ้อมมาเครื่องผมมวยเครื่องเนี่ยซ้อมมาเครื่องที่หกแปมร้อยดำผมใบนี่คือបាទគឺ33 119អស់នឹង120 121 122បាទ123 124គេយកអស់ហើយ126បាទ7 127 128អស់ហើយបងបាទអញ្ចឹងខ្ញុំបាទបាទមិនទិញ smartphone បាទសូមអរគុណបងពួកម៉ែបងប្អូនទស្សនាបាទការ live ដេញថ្លៃនេះរហូតពីដើមទីដល់ទីបញ្ចប់ខ្ញុំបាទគ្មានពាក្យអ្វីថ្លែងជូនទេសូមជូនពរឲ្យបងប្អូនមកជួបតែសេចក្តីសុខមកក្នុងក្រុមគ្រួសារ11អត់មានទេបង iPad បាទនឹងសូមជូនពរបងទទួលបានបាទសុភមង្គលក្នុងក្រុមគ្រួសារនិងបាទសុខសប្បាយឆ្នាំថ្មីបាទហេងហេងទាំងអស់គ្នាអញ្ចឹងថ្ងៃនេះគឺមានតែប៉ុណ្ណឹងសម្រាប់បងបងដែលបានទស្សនានិងបានជួយ share ខ្ញុំបាទបាទអរគុណច្រើនមែនទែនមិនដឹងមានពាក្យអ្វីនិយាយទេបាទអញ្ចឹងអរគុណបាទ comment